រៀងលិតបន្តិចបាទអ្វីដែលបងប្អូនរងចាំមកដល់ហើយបាទបន្ទាប់ពីភ្ជុំមកតើបងប្អូនបានទៅកន្លែងណាខ្លះបាទទៅរមណីយដ្ឋានកន្លែងណាខ្លះឬក៏ទៅបានទៅវត្តអឺដែលបងប្អូនចង់ទៅជាពិសេសវត្តឆ្ងាយឆ្ងាយបាទនៅស្រុកនៅឯភូមិនៅស្រុកកំណើតបាទខ្ញុំបាទបានទៅរួចទៅហើយបាទហើយក៏សង្ឃឹមថាបងប្អូនបានទៅទីរមណីគេហៅថារីនំរីខានកន្លែងដែលបងប្អូនចង់ទៅបាទសុបាយសុបាយឥឡូវបន្ទាប់ពីភ្ជុំមកមាញ់តិចក៏សូមអរគុណបាទបងប្អូនចាមែនតើបាទក្នុងរដូវកាលមួយរយៈនេះគឺជួយជាវចាមែនតើហើយជាពិសេសគឺថ្ងៃបាទថ្ងៃទី30និងថ្ងៃទី31នេះគឺគាត់ជួយគ្រប់គ្រងបាទខ្លាំងមែនតើរដ្ឋអាចតម្លាក់ខាត់មុខតិចបានអត់អីខាត់ដាក់ឲ្យត្រាំឃើញសក់ក្បាលបងទៅបានទេអឺអឺយំណាបាទខាត់ឲ្យខាត់មុខបាទអរគុណចាស់ឯនឹងឡែតបន្តិចមុខទៅបាទប៉ណ្ណឹងក៏បានដែរមើលចាស់ហមតិចអូខេបានតាមបានអូខេអញ្ចឹងអរគុណចាស់សម្រាប់បាទបងប្អូនបានជួយទស្សនាការ live បាទថ្ងៃនេះគឺមានបាទតំណែង stock ថ្មីចាស់សម្រាប់បងប្អូនដែលត្រូវការប្រភេទសេរីណាមួយបាទ complete បាទដាក់លេខទូរស័ព្ទដាក់ទីតាំងហឺហឺហូតលើចឹងអឺអញ្ចឹងថ្ងៃនេះគឺយកกระดาษឲ្យបងមួយក្រិតกระดาษនេះបិទតម្លៃក៏ចាំតិចបងបាទអញ្ចឹងថ្ងៃនេះខ្ញុំមកបានហ្នឹងហើយបងដាក់ហ្នឹងចុះបាទអញ្ចឹងថ្ងៃនេះខ្ញុំមានបានអីបង្ហាញច្រើនទេយក model មួយមួយមួយមកបាទថ្ងៃនេះខ្ញុំបង្ហាញត្រួសបន្តិចសង្ឃឹមថាបងប្អូនជួយជាវបាទជួយទស្សនាជួយទិញណាដាក់ដាក់ហ្នឹងអ្វីដែលលើកមកនេះណាយកនេះយកនេះកាត់មុខបាទអញ្ចឹងជួយទស្សនាទាំងអស់គ្នាសម្រាប់បាទការជាវបាទអញ្ចឹងខ្ញុំអត់មានរៀងខុសធម្មតាបន្តិចបងថ្ងៃនេះអើយបោះយើងនិយាយរឿងខុសធម្មតាបន្តិចបាទថ្ងៃនេះខ្ញុំនិយាយរឿងបាទSamsung កូរ៉េបាទតើបតែមានអីវ៉ាន់ថ្មីចូលមិនចានទេបន្តិចតួចទេសម្រាប់បងប្អូនថ្ងៃនេះ complete ជួយតាមដានចាប់ដើមទី2ដែរហមអញ្ចឹងសង្ឃឹមថាបានជួសនាទាំងអស់គ្នាបាទថ្ងៃនេះគឺអត់មានបាននិយាយឲ្យច្រើនទេបងគ្រាន់តែបញ្ជាក់ជូនបន្តិចថាមានអីវ៉ាន់ចូលបន្តិចទេបាទបន្តិចតួចសម្រាប់បងប្អូនត្រូវការថ្ងៃស្អែកបាទអញ្ចឹងខ្ញុំចាប់ដើមដាក់លេខរៀងបន្ថែមសម្រាប់បងប្អូនណាត្រូវការ complete បាទជួយដាក់តម្លៃជួយដាក់លេខទូរស័ព្ទនឹងការដេញថ្លៃអញ្ចឹងស្អែកខ្ញុំបាននឹងជួយយាមតំណែងទៅវិញអញ្ចឹងខ្ញុំចាប់ផ្ដើមពីលេខរៀងទី1បាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទថ្ងៃនេះគឺខ្ញុំអត់បាននៅខមមិនជូនទេបើមិនជាខ្ញុំមើលឃើញខ្ញុំជួយខមមិនក៏ប៉ុន្តែសង្ឃឹមថាថ្ងៃនេះគឺមិនខកដំណងសម្រាប់បងប្អូនដែលមើលការទស្សនាការ live ទេទោះបីជារៀងយប់បន្តិចប៉ុន្តែខ្ញុំជឿថាក្នុង100ជាង view នេះនឹងជួយ share ម្នាក់មួយបាទដើម្បីបានតម្លៃពិសេសថ្ងៃនេះគឺទទួលការកម្មងធម្មតាប៉ុន្តែមិនបានខមមិនជូនបងប្អូនប៉ុន្តែប្រាប់បងប្អូនថាមានតំណែងចូលអញ្ចឹងក្នុងតម្លៃណាមួយបាទអញ្ចឹង clear stock មុនចូលឆ្នាំទៀតហើយអញ្ចឹងចូលឆ្នាំជុំមិនហើយក៏មាន promotion បន្ថែមដែរបាទជីសិចខាងខ្ញុំរៀងស្ទើថ្មបន្តិចបាទព្រោះអាហ្នឹងគឺថ្មវាដូចជា3000ទេបងតែមើលតាមជាក់ស្ដែងឥឡូវជាប់លក់ដូរមកទៅហើយបងណាអាជាស្ដែងបាទឥឡូវគឺមានប្រភេទបាទគឺគេហៅថានេះគឺប្រភេទ J5 2017
អឺ J5 2016បាទមាន4គ្រឿងបាទ4គ្រឿងអញ្ចឹងលេខរៀងទី1បាទ4គ្រឿងហើយនឹងអឺមានកស៊ូដែរកស៊ូបងច្រើននេះអត់មានទេអូសួរច្រើនមានបណ្ណាទេបងនេះនៅលើនេះក៏មានដែរនៅកន្លែងនេះទឹកបាទនេះគឺ J5 2016អញ្ចឹងបងប្អូនណាដែលត្រូវការ J5 2016ស្អាតក្រេត A តែម្ដងមកនឹងរៀបចំជូនមកអញ្ចឹងមានប្រហែលជា10គ្រឿងមកប្រមូលអូខេបាទអញ្ចឹងតើបងអញ្ចឹងខ្ញុំដាក់លេខរៀងទី1ចំពោះ J5 2016នេះបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការដាក់លេខទៅហើយបាទនេះគឺ J5 16មានមកប្រហែលដុំហ្នឹងទេខ្ញុំមកជួយទិញមកជួយទិញអញ្ចឹងលេខរៀងទី101បាទនេះ101បាទតម្លៃ101ខ្ញុំដាក់តម្លៃពិសេសតែម្ដងអញ្ចឹងនៅក្នុងហ្នឹងគឺខ្ញុំបិទតែមួយគ្នាតែម្ដងបាទខ្ញុំដាក់101នៅខាងលើហើយខ្ញុំដាក់តម្លៃនៅខាងក្រោមមក101 101នេះខ្ញុំលក់តែ56ដុល្លារទេបាទអញ្ចឹង56ដុល្លារ101បើសិនជាបងប្អូនត្រូវការ model series 101បាទអាចតម្លាក់លេខបន្ថែមបានបាទអញ្ចឹង101បាទលក់តែ56ដុល្លារទេបាទអញ្ចឹងបន្ទាប់ពី101មកចាំបន្តិចបងអត់បានឆ្លើយខមមិនទេសុំទោសបញ្ជាក់ហើយបញ្ជាក់ទៀតណាបងប្រយ័ត្នខឹងណាប្រាប់ឲ្យហើយបាទ101ហើយគឺ102បាទ102នេះគឺ J3 បាទ2016 J3 16នេះខ្ញុំធានាជូនមានតែ4គ្រឿងទេស្អាតក្រេត A តែម្ដងអញ្ចឹងតម្លៃពិសេសបាទ102 J3 2016បាទ102បាទ102តម្លៃលក់ធូរទេបងលក់ដូចជា50ដុល្លារទេបងប៉ុន្តែតានីជូនថាស្អាតតែម្ដងបាទ J3 17បងមានតែ4គ្រឿងទេអញ្ចឹងបងប្អូនណាត្រូវការដាក់លេខឲ្យហើយណាខ្ញុំអត់បានចូលមើលខមមិនទេអត់បានចូលមើលខមមិនទេ102បាទអញ្ចឹង102បងត្រូវការបាទជួយដាក់បន្ថែម102ណាបាទបន្ទាប់ពី102មកខ្ញុំលេងលឿនលឿនយកកដាធៀបទេបងអត់អាចអូបន្លាយពេលបានទេបាទបាទអញ្ចឹងមើលរੂសរាន់ណាមេឡាដៃកូនលះភ្នែកបាទបញ្ញាបន្តិចយ៉ាត់គេយកអស់ហើយខឹងម៉ាញ់បន្តិចថាម៉ាញ់បន្តិចមានស្តុកថ្មីអត់ប្រាប់បាទអញ្ចឹងបន្ទាប់ពី101មកគឺចូលបាទ103 102ហើយ103 103នេះ J7 បាទ2016បាទ J7 2016បង J7 16នេះមានតែ5គ្រឿងទេ Go 3ខ្មៅ1បាទបញ្ញាប់ឡើងស្អាតទាំងអស់បងអេក្រង់ធំមានតែ5គ្រឿងទេបងបាទបញ្ជាក់បងណាជួយសៀមម្នាក់មួយក៏ប៉ុន្តែគឺតម្លៃពិសេសសម្រាប់ថ្ងៃនេះហើយធានាជូនថានៅស្អាតទាំងអស់បាទអញ្ចឹង J7 2013 J7 2016បាទ103លុបឲ្យត្រឹមតែដូចជា70បាទ74ទេបង74ប៉ុន្តែធានាជូនថាស្អាតតែម្ដងបាទ74ដុល្លារបាទបងយកទៅលក់បន្តអីនោះស្អាតស្អាតបាទ4គ្រឿង5គ្រឿងនេះយកទៅដឹបហ្មងបាទនៅភ្លឺភ្លឺសបកស៊ីនអត់មានដូរទេបាទធានាជូនមួយអាទិត្យបងណាបាទបាន200ជាងវិយុហើយជួយសាមម្នាក់មួយបងជួយសាមម្នាក់មួយបាទអញ្ចឹងបន្តមកទៀតគឺប្រភេទបាទអានេះគេហៅថាGalaxy On The Van 2015មានតែ2គ្រឿងទេ104បាទថ្ងៃនេះ30សុតហ្មងមើលទៅបាទ104104នេះលក់ឲ្យធូរថ្លៃទេបងតម្លៃតែ54ដុល្លារទេបាទ54ដុល្លារអញ្ចឹង104បាទ104មាន2គ្រឿង54ដុល្លារបន្តិចណាបងណាអត់បានខ្លោយខមមិនទេ
អត់បានឆ្លើយ comment ទេមានទាំងអស់បងអត់អីទេថ្ងៃនេះខ្ញុំគ្រាន់តែធ្វើ live show ទូនទេអញ្ចឹងបងណាត្រូវការដាក់លេខឲ្យហើយកុំឲ្យថាมันបានបាទมันបានប្រាប់បាទអញ្ចឹងចូល104ហើយគឺចូល105បាទ105នេះគឺ P9 live បាទ P9 live grade A ស្អាតតែម្ដង RAM 216GB ខ្មៅ3S1 stock ថ្មី grade A ស្អាតប៉ុន្តែនេះលែងលក់ខ្សែជាងហើយតម្លៃវាគឺ$53ប៉ុន្តែស្អាតតែម្ដងបាទស្អាតតែម្ដងអត់លក់ស្ទើរទេណាអានេះស្អាតតែម្ដង grade A បាទ53ថ្ងៃមុនគាត់ថាអើយបងអើយកុំថា45 48 55គាត់ឲ្យ55អត់មានអីគាត់ទៀតបាទឥឡូវ105បាទចូល stock ថ្មីបាទ promotion ថ្មីទេថ្ងៃនេះ$53 P9 live អត់បានមើល comment ទេខ្ញុំនិយាយឲ្យកុំខឹងខ្ញុំណាកុំសួរថាមិនឆ្លើយកុំសួរថាមិនតបកុំឆ្លួរថាមិនរើសអើមកអត់បានរើសអើមទេបងសូមអធិស្ឋានចុងពីណាគេ comment ហ្នឹងបាទ$53 105ពីណាចូល comment របស់យើងហើយបងយើងនេះរតនៈចំពីណាចូល comment ពីណាគេបងអូននេះមើលតែសួរគ្រប់យើងមើលមានណាខោតើមានណា comment នេះចូលមិនទៅចូល comment ទេតោះមិនមើលនៅ page មិនដែរមិនដឹងណាគេតែ comment តែសួរថៃសួរអីមើលបាទតោះបងបន្តមកទៀតគឺ106បាទ106បងតម្លៃល្អអាបានទេបានមើលទេបងអើយសម្បុលហ្អាមានកូនចៅអ្នកខមមិនលេងទៀត106បងអានេះគឺ Huawei X បង Huawei X នេះខ្ញុំមាន5គ្រឿងបាទមានពណ៌ខ្ស3ហើយនិងខ្មៅ2ប៉ុន្តែខ្ញុំធានាជូនថាស្អាតបងណាបាទស្អាត grade A បាទអញ្ចឹងគឺ106បាទសក់គិតលក់ស្ទើរតិចតួចទុក grade A ឲ្យមួយមួយបាទ106បាទ106នេះលក់តែ55ដុល្លារទេបង106នេះគឺ Huawei Y6បាទបានបញ្ជាក់ជូនបានแชร์បាទបានប្រម៉ូសិននេះ105ចុយ105យកដឹងមិនទេអញចេះដាក់ដានបងស្វីតបងបងសំអាតនឹងយកអត់ចេះស្រីស្រីទីអត់យកបាទទៀតយកនិយាយលេងទេបាទចុយមកអើយថ្ងៃនេះត្រូវប៉ាន់ហ្មងបាទបងប្អូនតែយក Nova 3E Nova 3E មកដល់ដៃខ្ញុំហើយយប់នឹងស្រក់ទឹកមាត់ទាំងអស់គ្នាហើយ106 Nova 3E បងណា Nova 3E RAM 432អេក្រង់កប់កាមេរ៉ាដូច X ស្កែនកាយាយដៃថ្មកាន់សាកថ្មថៃស៊ីកាមេរ៉ាខាងក្រោយ20ជាង megapixel ខាងមុខមិនបាញ់និយាយបងកប់សេរីអេក្រង់ឆក់ដូច X ស្កែនកាយាយដៃកប់សេរីដូច X ស្កែនមុខដូចគ្នាតម្លៃតែ$130នេះបាទ$130តម្លៃនេះគឺចុះជូន5ដុល្លារ135ឥឡូវលក់តែ130ឯង Nova 3E មានតែ8គ្រឿងទេបងណាមានតែ8គ្រឿងទេ Nova 3E ខ្មៅមានតែ1គត់ខៀវមាន3ស្អែកតាក់តងទៅភ្ញៀវឯងព្រោះភ្ញៀវរក Nova 3E ច្រើនណាស់8គ្រឿងបងប្រញាប់បន្តិចបាទអញ្ចឹងប្រាប់ហើយប្រាប់ទៀតអត់បានឆ្លើយ comment ទេកុំខឹងបើខឹងកុំលេងបើលេងកុំខឹងបាទ130បងណាបាទ Nova 3E នេះខ្ញុំធានាថាថ្មីតែម្ដងខ្ញុំមិននិយាយ grade A ទេខ្ញុំនិយាយថាថ្មីតែម្ដងបាទអញ្ចឹងបើបងប្អូនណាបានទស្សនាការ live ថ្ងៃនេះគឺមិនឲ្យខកបំណងទេ
បាទក៏សូមស្ដាយដែរបងបងក៏អត់បានទស្សនាបានចូលគេងបាត់ទៅក៏មិនបានចូលមើលប៉ុន្តែនឹងខំថាបងប្អូនចូលស្អាតថ្ងៃនេះក៏មាន G6 ហើយនឹង V3 ដែរហើយនឹងអឺបាទប្រភេទផ្សេងផ្សេងទៀតសឹងតែមិនគួរឲ្យជឿសឹងតែមិនគួរឲ្យជឿបាទនៅលើថ្ងៃនេះបាទអញ្ចឹងតទៅទៀតបាទសម្រាប់ការតាមដានអរគុណច្រើនមែនទែនសម្រាប់បងប្រុសមួយដល់បានជួយស្អាតបាទបងប្រុសបានចូលស្អាតបងអើយអរគុណបងជាតិកាប់ប្រមាណបាទបាទអញ្ចឹងបន្តមកទៀតគឺមានតែ3គ្រឿងទេបងណា6គ្រឿងមាន Q3 Q8 RAM 332កាមេរ៉ាខាងក្រោយកប់ដូចមេឃ2018 Q8 2018 RAM 332ចូលស្តុកហើយបងលែងឲ្យបងប្អូនបារម្ភនឹងស្តុកបាទ model series នេះហើយនៅដៃខ្ញុំមានគ្រប់ series ទាំងអស់ជាពិសេសគឺ LG តែម្ដងបងប្អូនត្រូវការ LG ងាកមកមើលមាញ់បន្តិចតម្លៃល្អ quality អត់ផ្សាយបោកប្រាស់បងប្អូនទេលក់ត្រឹមត្រូវជូនមកតែថ្ងៃនេះ live យើងយំបន្តិច LG Q8 ខ្ញុំមានតែ6គ្រឿងទេ RAM 332កប់ series តែម្ដងប្រើបិចស្អាត grade A បាទខ្ញុំមានតែ6គ្រឿងទេអត់លក់ស្ទើរទេណាខ្ញុំលក់ស្អាតជូនតម្លៃមានតែពិសេសតែម្ដងបើមិនពិសេសគឺមិនលក់ជូនទេបាទគឺធានាជូនថានៅល្អស្អាតបាទជាពិសេសគឺល្អស្អាតតែម្ដងបាទអញ្ចឹងដាក់ខ្មៅ A5 ណោយកពណ៌សមកដើមឃើញទេខ្ញុំថាមានអ្នកយកពិតជាមានហើយដល់ឫកស៊ូថែមទៀតកស៊ូនៅកន្លែងកន្លែងនេះកណាត់នេះនេះអត់ទេកន្លែងមានទេបាទកន្លែងទឹកកន្លែងទឹកផឹកបងដាក់ដែរហ្នឹងអាកន្លែងលាក់កែវទឹកដាក់កែវទឹកបាទ108បាទ108ខ្ញុំលក់តែបាទ102ដុល្លារបាទសូមតោបងប្អូន model នេះគឺឡើង2ដុល្លារដោយសារ model នេះគឺវាល្អស្អាតហើយខ្ញុំទិញគឺទិញលេងបានហើយតម្លៃមុនភ្ជុំទិញលេងបានតែម្ដងបាទ102ដុល្លារស្អាតចុយម៉ាស្អាតបងប្អូនខ្ញុំនិយាយត្រង់មកខ្ញុំនិយាយមែនអួតទៅវ៉ាន់ខ្លួនឯងនេះបាទបងមើលបាទនៅសង្កថាភ្លឺភ្លឺតែម្ដងហើយអានេះគឺទទួលការថែមឆាងខ្សែឲ្យជូនបងហើយជាពិសេសគឺប្រើបិចបានបាទនៅប្រើបិចបាន model នេះបាទ Q8 RAM 332ប្រើបិចដូចអិចចឹង RAM 332កប់កាមេរ៉ាមុខបើអេក្រង់វិញខ្ញុំមិនបាច់និយាយគឺអេក្រង់មិនបាច់មើលហ្មងបាទមិនបាច់មើលបោះចោលចឹងថាអេក្រង់លេងនិយាយហ្មងបាទអេក្រង់ម៉ែច្បាស់និយាយទៅគឺថានិយាយលេងចាញ់ហ្មងច្បាស់ណាអ្នក S10 Plus ខ្ញុំនេះមិនបានអានោះផងខ្ញុំនិយាយធំមែនច្បាស់មែនតើបងនិយាយអត់ចេញបាទនិយាយមិនចេញបងនិយាយអត់ចេញច្បាស់ណាបាទនិយាយអួតតិចទៅបាទព្រោះយើងលក់អាហ្នឹងយើងអួតអាហ្នឹងអួតអី Nova 3e លេខប្រមាណ Nova 3e លេខ107បងចាន់ចៅឲ្យលឿនទៅយកអស់ហ่ะបាទ108 108នេះមានតែមួយទេអើ100អានេះដាក់អត់ដាក់អីបងខ្ញុំដាក់តែតម្លៃទេណាបងដាក់ថា Jeep លេខ2ដាក់ model ហើយខ្ញុំដាក់តម្លៃឲ្យមានលេខរៀងឯងព្រោះមកដើមជាដាក់លេខរៀងខូចអស់បាទខ្ញុំដាក់តែ Jeep លេខ2ខ្ញុំដាក់តែ Jeep លេខ2អញ្ចឹងតម្លៃខ្ញុំដាក់ហ្នឹងមកណាបាទលក់តែ45ដុល្លារទេបាទ Jeep លេខ2ប៉ុន្តែមិនតិចអត់បានដាក់តម្លៃទេបាទ Jeep លេខ2 45ដុល្លារបាទមានមកដើមចុយម៉ែស្អាតចុយម៉ែស្អាតកង់ខ្ចិញញញហ្មង
្នងអត់មានកូនកលិចកលាញ់កពិតអីទេថ្មីហ្មងចុយមកថ្មីអើយដល់កអាណាបានយប់នឹងអាណាមើលយប់នឹងដល់កអើយបងឲ្យបងអញមានប៉ុន370យូហ្នឹងអេ77ប្លែកខ្មៅខអូខេយកមួយមានបងអេ717ខ្មៅបាទមានចាំបន្តិចចាំឲ្យមេស៊ីសងបន្តិចទៅបងបាទថ្ងៃនេះក៏មានសូព្រីមចូលដែរបងអើយបងបាទអេ8 2015អេ815នេះខ្ញុំនិយាយថាក្រេតអេខ្ញុំមានតែ3ដើមជូនបងទេបងណា3ដើមរ៉ែម332ស្ដាងស្អាតទាំងអស់តែម្ដងអត់មានស្ទើទេបាទសាំសុងខ្ញុំទៅហើយខ្ញុំអត់លេងច្រើនជាមួយទេអីក៏អត់បានឆ្លើយខមមិនជាមួយដែរចាំស្អែកចាំតាក់តងទៅតាមខមមិនខាងក្រោយបងប្អូនណាត្រូវការដាក់លេខបន្តបន្តមកខ្ញុំតាក់តងទៅស្អែកព្រឹកលេខរៀងទី109ទៅហើយអេ315បង109បាទ109លក់តែ67ដុល្លារទេដឹងលោកមុនលក់68តែលើកនេះលក់តែ67ប៉ុន្តែ67នេះស្អាតជាង68ទៀតស្អាតថ្ងៃមុនគេរត់ទិញតែអត់មានឲ្យគាត់ឥឡូវមានចូលណា68ដុល្លារអឺ67ចំណាញ់ពីរៀលទេបងទិញមក65និយាយត្រង់ហ្មងស៊ីនបាទ109ប្រញាប់ត្រូវការដាក់លេខឲ្យតន់គេប្រញាប់គេយកអស់អត់ដឹងទេអឺខ្ញុំបញ្ជាក់ជូននៅក្នុងការ live ខ្ញុំឲ្យអត្ថភាពអ្នកដែលបាទអ្នកដាក់លេខមុនអ្នកដែលអត់ដាក់លេខមុនគឺមិនឲ្យទេបាទបន្តមកទៀតគឺ A សិច plus A សិច plus ខ្ញុំមាន2គ្រឿងបាទ110បាទ110អើយសំទោស A សិច ខ្ញុំមាន110បងណាមានតែ2ទេបាទសំទោសបងអើយសំទោសអត់បាន comment បងទេសំទោសអត់បាន comment ទេបងណាអត់បានឆ្លើយ comment ទេព្រោះខ្ញុំមានការខ្ញុំសំខាន់បន្តិចបាទ110អូយសេខុសទៀតបាទ110តម្លៃពិសេសតែម្ដងបងអើយបងបាទលក់ឲ្យតា90ដុល្លារទេបងប៉ុន្តែស្អាតចុយម៉ែស្អាតហើយនិយាយទៅនិយាយលេងចេញមករត់យកតាំងតិចសើឈឺកទេស្អាតបងស្អាតខ្មៅមួយមាសមួយដូចថ្មីលក់95ដងឥឡូវលក់តែ90ទេថ្មីតែម្ដងរ៉ែម332 A ប្រាក់ A សិច2016អឺ A សិច2018បាទបន្តមកចូល A សិច plus 111បាទ111ជូតចាំតិចណាអត់បានខមមិនទេពុកម៉ែបងប្អូនអើយ111ស្អាតបងស្អាតដូចថ្មីស្អាតដូចថ្មី111លក់ម៉ានលក់តែ117ទេបងបងណាទិញតន់យកទៅអត់ខកទេអានេះកាមេរ៉ាកប់កាមេរ៉ាខាងក្រោយ2ច្បាស់គេរហងៃអានេះអ្នកសួរហងៃចេញមកឥឡូវមកសួរហងៃ A សិច plus មានអត់125ខ្ញុំទិញ A សិច plus មានអត់125ខ្ញុំទិញមានគ្រឿង135ក្រេត A ស្អាតឥឡូវមានហើយដាក់មកបងខ្មៅ2 Q2 ស្អាតក្រេត A បាទមាន4គ្រឿងយប់នេះអ្នកទស្សនាដល់ម៉ោង1យប់ក៏មិនខកបំណងដែរប៉ុន្តែលេងអត់ដល់ហ្នឹងទេរត់ដូចវត្តដងទេម៉ោង2 10ព្រោះថ្ងៃនេះខ្ញុំអត់មាន live ច្រើនទេគឺខ្ញុំសូរូមហើយតម្លាក់លេខបាទខ្ញុំសូខ្ញុំតម្លាក់លេខហើយអត់បាន comment បងប្អូនទេណាបាទថ្ងៃនេះសុំទោសជាបាទសុំទោសធំធំតែម្ដងអត់បានឆ្លើយ comment មេមេទេបាទបន្តមកទៀតអូយនៅសល់មួយទៀតបើមាសនេះពណ៌ខ្មៅក្រើបលោងស្រីម៉ៅស្អាតចុយម៉ៃស្អាតចុយម៉ៃស្អាតអើយយកទៅ
លូឲ្យថោកទេ117បងអើយអត់ដែរមានទេតែ5គ្រឿងឯងដបងថា4ឥឡូវបានស្រីម៉ៅមកមួយទៀត5គ្រឿងខ្ចីញ៉ាញ់បាទអានេះពណ៌ត្រាវពណ៌ស្អាតថ្លៃធ្នូខ្មៅចាស់ចាស់ប្រើក៏បានប្រើយើងប្រើយើងប្រើថ្លៃធ្នូបាទថ្លៃធ្នូណាបងអើយដាក់ទៅកាមេរ៉ាក្រោយ2 117ឯងបងឯងដើរទិញណាក៏អត់មានតម្លៃហ្នឹងម៉ែអើយខ្ញុំមិនដឹងនិយាយថាម៉េចឯងបាទហើយស្អីណានោះអើស្អីគេអើបងសំណាងនៅសៀមរាបយ៉ាងយកអស់ឲ្យចៅតាមប្អូនអត់លក់ឲ្យណាទៀតឡើយដាក់លេខមកយកមួយយកពីរដាក់លេខទៅបាត់ហ่ะ A8216 មានតែ4គ្រឿងទេតែស្អាតបងណាស្អាត RAM 32ខ្ញុំនិយាយក្រែត A ស្អាតណាអត់និយាយស្ទើទេស្អាតបង RAM 32បាទស្ទើក៏បន្តិចមើលមិនឃើញណា RAM 32ដាក់ឲ្យប្រហែលចុយឲ្យឆែតធំបើបាន112បាន112លក់ឲ្យតា90ដុល្លារទេលក់ខាត90 A8 16ចុយម៉ាត A8 11 90វាមិនទិញវាចម្លែកបាទបាទនេះវាមួយនេះរៀងចាស់មកថានេះអានេះស្អាតណាអានេះ grade A កញ្ចក់ធំមីក្រង់ធំថ្លៃស្នូកាន់ប្រើល្អប៉ុន្តែដាក់ខាងក្រោយនេះរៀងអន់បន្តិចណាបាទបាទអន់ប្រាប់ថាអន់ស្អាតប្រាប់ថាស្អាត110យកមួយអូអរគុណចាអូចៃម៉ែអើយតែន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 បងប្អូនដែលត្រូវការនៅលើដៃខ្ញុំនេះបងប្អូនដឹងថាស្អីហើយសូព្រីមបាទសូព្រីមមកទៀតហើយរ៉ែម432តលាក់លែអត់គេបញ្ញាច់គេយកអស់កាច់យកមកទេថាខ្ញុំអត់មានអីវ៉ាន់ឲ្យរ៉ែម432សូព្រីមប៉ុន្តែដីឡៃថ្ងៃនេះតម្លៃឡើងបន្តិចពីព្រោះអីវ៉ាន់នេះគឺក្រែត A ទាំងអស់ស្អាតដូចថ្មីបាទស្អាតដូចថ្មីបាទស្អាតដូចថ្មីស្អាតដូចថ្មីទៅហើយហើយខ្ញុំលេងស៊ីឲ្យមើលបាទម៉ូដែលនេះគឺបងយកអីយកមកកោសរូកោសរូខ្នងក៏អត់អីដែរបាទអត់កោទេសូព្រីមនេះល្អណាស់បាទម៉ូដែលនេះខ្ញុំបាននឹងរៀបឆ្នាំងសាក់ជូនឲ្យមួយដើម្បីឲ្យបានឆ្នាំងសាក់ល្អយកទៅប្រើកុំឲ្យខូចបាទអញ្ចឹងក្នុងឡាយអត់មានឆ្នាំងសាក់ទេតិចសួររកឆ្នាំងសាក់អត់មានទេណាសូព្រីមមានតែ6គ្រឿងទេបងបាទ6គ្រឿងលត់ទេសូព្រីមលេខរៀងទី113បាទ113ហ្នឹងគួយសេម្លាយហើយគាត់ទូរស័ព្ទស្រងលេខហ្នឹងគេហើយបាទ113លូឲ្យតែ53ដុល្លារទេបងបូកឆ្នាំងសាក់ជូនរកស៊ីថ្លៃណូបងអាហ្នឹងនិយាយត្រង់មកអត់ឆ្នាំងសាក់បងយកទៅប្រើការទេ53ដាក់លេខមេបង្ហាញខាងមុខម៉ូដែលចាស់ចាស់ខាងអូចំសំទោសបាទនេះខាងមុខបាទខាងមុខតោះ53 53ណែខមមិនអញមានណែមើលទៅតាមអីបាទ53មកពើមៀចុះម៉ាអើយណាណៃណាទៀតហើយនេះមកគេដេកអស់ហើយលឿនតិចញ៉ាំតិចបាទ53មាន6ឯណាគេយកអស់អត់ដឹងទេបងអើយនឹងបានលើណាណៃខ្លះនេះជុំហើយបានលើគេលើឯងទៀតណាលាក់លេងបាទអរគុណច្រើន53អើដាក់53ហ្នឹងទៅបានណាលេខ113 53ដុល្លារដាក់53ដឹងអើណាអើណៃទេដាក់លេខមកបងម្ចាស់
ដាក់សូព្រីមក៏បានដូចខ្ញុំនិយាយពាក្យហ្នឹងដាក់សូព្រីមមកបើអញ្ចឹងឯងដាក់លេខដាក់លេខ113ហើយដាក់53ដុល្លារមកដាក់លេខដាក់តម្លៃដាក់ទូលេខទូរស័ព្ទបងប្រុសមើលខាងលើបាទទៅហើយអានេះមាន3ដើមបងបាទមាន3ដើមក្រេត A ស្អាតតែម្ដងសឹងតែមិនប៉ះបងណាមាន13ទេ A5 15 114ចុយម៉ែទៀតអើយដល់ណាណៃថ្ងៃនេះបាទថ្ងៃនេះលេងលឿនតិចអត់បានមើលខមមិនបងប្អូនទេហើយក៏អត់ស៊ីជូតប៉ែឡែលេងសៀកយូរដែរថ្ងៃនេះគឺដាក់យកលុយដាក់យកលុយហើយអត់និយាយច្រើនទេបងណាដាក់ឲ្យបងនឹងមុនព្រលឹមឡើងហៅភ្លាមតានាថាវ៉ាន់ស្អាតតែម្ដង114 50ដុល្លារ A5 15នៅល្អស្អាតទេបងប្រុសមាន13ទេបងប្រុសបាទមានតែ3ទេបាទផ្ដល់ជូនយប់នេះទៅហើយអញចង់តែនេះអូខមមិនហ្មងបាទ114ទៅហើយ115ហ៊ូ115ចុយម៉ាអូនេះនេះផ្សេងបាទអានេះឡើងចំនួនទេអូសិតមាសចុយម៉ាសិតតែមាសអូយនឹងយកទៅណាទេបងអើយសាសតាណាមាសក្រេតអេបាទថ្ងៃនេះខ្ញុំផ្ដល់ឱកាសសម្រាប់បងបងនៅបណ្ដាខេត្តបាទចូលសៀហើយបាទចូលសៀហើយបាទកុំកុំកំណាញ់សៀមកណាចែករំលែកគ្នាបាទខ្ញុំបានដល់សប្ងៃនេះគឺដោយសារបងប្អូនសៀទេបើអត់សៀក៏អត់មានតំណែងផ្ដល់ជូនឲ្យយ៉ាងរហូតដែរអញ្ចឹងចូលសៀទៅគឺបានតំណែងលក់រាល់ថ្ងៃតែម្ដងបាទបើមិនជាបងអត់សៀមិនដឹងធ្វើម៉េចទេអត់បានអីទេបាទអញ្ចឹងទៅទៀត A8 18 A8 18នេះចុយម៉ាមាន4ដើមបាទមានខៀវ1ស្អាតក្រេត A តែម្ដងខៀវ2ស្អាតក្រេត A បងណាគោល1ស្អាតក្រេត A តែម្ដងហើយនឹងពណ៌ខ្មៅស្រស់ស្អាតស្រីម៉ៅស្អាតតែម្ដងរ៉ែម432រ៉ែម432កាមេរ៉ាមុខភ្លោះបាទកាមេរ៉ាមុខភ្លោះបងណាគេដាក់ B ផ្លោះនេះគឺក្រេត A ហើយបាទបើគេអត់សរសេរគឺអត់ទេបងណាបើសិនជាក្រេត A អា B ផ្លោះហ្នឹងគឺថ្មីតែម្ដងបាទនេះគឺស្អាតតែម្ដងអានេះគឺល្អហើយបងណាស្គែងកាយដៃថ្មកាន់ទៅហើយ115អត់បានមើលខមមិនបងប្អូនទេមាន5ដើមយេថាថ្ងៃនេះនឹងដូចហឹកមកវិញអញសួរឆ្លើយអត់បានខមមិនទេបងណាមាន5ដើមខៀវ3ខ្មៅ1ស1ទៅអើគោល1ទៅហើយអត់បាននិយាយច្រើនមួយទេទៅហើយបាទអរគុណច្រើនបងជួយជៀវបាទជួយជៀវបាទបាទថ្ងៃនេះគឺមិនឲ្យបងប្អូនខកបំណងទេបាទគឺលេងសៀកប៉ាហ៊ីឲ្យមើលតែម្ដងបាទសង្ឃឹមថាបងប្អូនមកជួយទស្សនាការបាទ line នេះគឺបន្ថែមមកអរគុណច្រើនសម្រាប់បាទបងប្អូនជួយសៀកច្រើនសៀកច្រើនមែនតើអរគុណច្រើនបាទបានបងច្រើនមកណា115115នេះ A8 18ខ្ញុំមិនដឹងដាក់តម្លៃប្រហែលទេហឹងតាក់ទៅពីព្រោះវាក្រេត A លក់តែ120ដុល្លារទេបងក្រេត A តែម្ដងមកក្រេត A តែម្ដងស្អាតខ្ញុំធានាថាស្អាតជូន115បងមក115 115មក115មានតែ5គ្រឿងជូនទេមិនដឹងគេយកអ113 5ដើមហ៎អូអត់ទេលក់តែម្ដងទេបងខ្ញុំលក់តែម្ដងទេណាអត់លក់ច្រើនទេខ្ញុំទុកឲ្យភ្ញៀវខ្ញុំទេបងតោះលើកនេះទៅដាក់នោះវិញបាទអញ្ចឹងបន្តមកទៀតខ្ញុំដាក់ថា P9 យកហ្នឹងទៅ3
ឈប់ឈប់បាទខ្ញុំដាក់ថា P9 ខ្ញុំមានធម្មតាទេខ្ញុំសរសេរ P9 ខ្ញុំដាក់តម្លៃហ្មងហើយខ្ញុំដាក់ on seven 2000អូមិនបាច់ដាក់ទេបាទ on seven 2016ខ្ញុំសរសេរលើហ្នឹងមកណាខ្ញុំបានដាក់តម្លៃទេប៉ុន្តែខ្ញុំដាក់អញ្ចឹងហ្មងបាទខ្ញុំដាក់ P9 បាទតម្លៃបាទ P9 តម្លៃម៉ានទេបងនេះបាទP985 ប៉ុន្តែថ្មីហ្មងហើយអា on 7 16នេះលក់ឲ្យតែ62ដុល្លារទេបាទប៉ុន្តែស្អាតទាំងពីរបងស្អាតទាំងពីរបាទអញ្ចឹងស្អាតទាំងពីរបងណាខ្ញុំបាទអញ្ចឹងបន្ទាប់ពីលេងហ្នឹងមកខ្ញុំអាចបានដាក់លេខអីទៀតទេគឺខ្ញុំហាយតទៀតហើយព្រោះអានេះលេខវាម្ដងខ្ញុំខ្ជិលដាក់នាំមកពិបាកទេបាទថ្ងៃនេះក៏មាន G6 G7 G8 G9 G10 ដែរចូលទាំងអស់ទៅហើយបង P985 on 7 15លក់ឲ្យបងថោកទេបងណា on 7 15អឺ on 7 16តា62ទេបង62បាទហ្នឹងដាក់ផ្សេងចាំតេតាក់តងធាស្អែកបាទប្រញាប់ដេកបង116 116តម្លៃល្អ116នេះគឺគេហៅថា Grand Mix បាទ Grand Mix នេះមានស្អីច្រើនបាទមានតែ3ដើមទេGrand Mix ចុយមកស្អាតស្អាតមកឲ្យមើល Grand Mix តិចសិនបាទអូបាទស្អាតស្អាតបងអើយ Grand Mix នេះអ្នកខេតអ្នកស្រុកអ្នកស្រែអ្នកភូមិអីឃើញអីស្រក់ទៅមាត់អញស្ដាយភ្ជុំហើយបើមិនទាន់ភ្ជុំបងប្អូនយកទិញឲ្យពុកម៉ែបងប្អូននៅតាមបណ្ដាខេតអត់ខុសទេណាបាទតិចតែអីជួយអញទិញម្សងមិញថ្ងៃមិញខុសអស់ហើយចឹងអត់ទេត្រូវទាំងអស់បាទគ្រាន់តែថាថ្ងៃនេះប៊ិចប្រម៉ូសិនហើយ116បងតម្លៃតែ48ដុល្លារទេបាទ117 117នេះក៏តម្លៃល្អដែរបងលក់ឲ្យតែ105ដុល្លារទេក៏ប៉ុន្តែស្អាតបងដាក់លេខមកមានក្រុមការងារកត់ទេបងមិនបាច់បារម្ភទេថាអីអានេះនិយាយតែឯងឆ្លើយតែឯងខមមិនឯងមិនបាច់ខ្វល់ទេច្រឡាញ់អីដាក់ក្នុងហ្នឹងមកកូនចៅតាក់តងស្អែក116លក់ឲ្យតែ grade A ស្អាតថ្មីថ្មងអានេះថ្មស៊ីនក្រង់ស៊ីន grade A ដូចថ្មីមានតែ3ទេបងលក់ឲ្យតែ48ដុល្លារទេបង48ដុល្លារដាក់លឿនបាទអញ្ចឹង117 117នេះលក់ឲ្យតែ105ដុល្លារទេតែមានតែ2គ្រឿងបាទនេះ A717 A717ចម្លែកគឺថ្មីបងគឺមកជើងនេះគឺថ្មីតែម្ដង RAM 332ស្អាតតួភ្លឹងថ្មីអូយចុយម៉ាចុយម៉ាថ្មីហ្មងបងអើយបងខ្មៅស្អាតណាស់សឹងតែមើលមិនឃើញកោតបាទតម្លៃលក់តែ105ដុល្លារទេ117បន្ទាប់ពី117ចូល118 118នេះមានអីបងមានតែ G6 យើងហ្នឹងបងអា G6 បាទ G6 G6 ចែកចេញជា2តម្លៃបាទតម្លៃ75ដុល្លារបង75ដុល្លារអើយ G6 នឹងតម្លៃកញ្ចប់មានធានាបាទប៉ុន្តែខ្ញុំលក់កញ្ចប់សម្រាប់បងយកស្អាតតែបើបងយកស្ទើខ្ញុំលក់បាទតម្លៃ75ដុល្លារតែបើបងយកស្អាត85បាទអញ្ចឹងតម្លៃ85នេះគឺ grade A ដែលខ្ញុំកាន់នឹងដៃក៏ប៉ុន្តែ85ធានាមួយខែធានាមួយអាទិត្យដូធានា3សប្តាហ៍ជួយមើលឲ្យឆ្នាំសាកាស្គីនសមបាទជួយមើលឲ្យបាទរយៈពេលមួយអាទិត្យគឺដូតែម្ដងអត់និយាយច្រើនទេមានតែ5គ្រឿងទេ grade A បងដាក់មក85ខ្ញុំដាក់ថា117 85 118 85 118ស្អាតឆ្នាំងសាកាស្គីនសមធានាមួយខែបង85គេទិញឡើងផ្អើភ្លក់ទឹកភ្លក់ដីហ៎បងអើយ
បាអើយចុយម៉ាថ្ងៃនេះថ្ងៃអីថ្ងៃពិសេសថ្ងៃនេះគឺពិសេសមែន118.85បងប្អូនកំតានចេញទៅណាមានវីដេអូដល់ល្អមើលទៀតបន្ទាប់ពីនឹងមកបាទអាស្ទើក្រេត B នេះបាទ75ទេណាខ្ញុំដាក់75ជូនបាទអញ្ចឹងអា3ក្រោយនេះស្អាតទៀតអត់មានស្ទើទេបងអញ្ចឹងតម្លៃ7585អញ្ចឹងខ្ញុំដាក់118មួយទៀតគឺតម្លៃ75សម្រាប់បងដែលស្ទើថាវិការយកទៅទូរស័ព្ទឆាំងសាក់មួយតែស្ទើតែបន្តិចទេខុសគ្នា10រៀលបាទមាញ់នតិទីខមមិនឲ្យយកស្អាតតែម្ដងចុះមកស្រែកផ្អើគេអត់ទេអត់ពួនអើនេះសុំតោបងអើយសុំមួយថ្ងៃ119លក់ថោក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 លក់តែ75ដុល្លារទេបងអា75ដុល្លារមានអារម្មណ៍កាន់ថ្មអត់បងមានពណ៌ខ្មៅកាន់ថ្មជួយមើលដៃលក់កាន់ថ្មឲ្យមិនបាច់អារម្មណ៍ទេអាអ្នកដែលថាយកទៅមិនកាន់ថ្មយកមកដូមិនមែនមកពីកាន់ថ្មមកពីការប្រើប្រាស់ឬក៏មកពីការបិទទេប៉ុន្តែវាជួបមួយមួយដែរតែដូចមិនដែរអីទេបាទអញ្ចឹងបន្តមកទៀតអឺចូលលេខបន្តបងបាទលេខបន្តនេះគឺប្រភេទអឺគេហៅថា X410 បាទបងអានេះល្អបងណា X510 RAM 332បងអើយខ្ញុំបើឲ្យមើលបាទអានេះល្អណាស់អានេះកាមេរ៉ាមុខ2បងបាទកាមេរ៉ាខាងមុខដូចជា2កាមេរ៉ាមុខថតជិតថតឆ្ងាយខាងក្រោយស្កេនកាយដៃថ្មកាន់បាទតម្លៃនេះល្អខ្ញុំលក់ជូន120មិញ119មាន2 120អញ្ចឹង119បងប្រាប់ទៅណា119ស្ទើគេដាក់មកបងដាក់118ស្អាតអញ្ចឹងគេដឹងហ่ะដឹង118 85 119 75អញ្ចឹងខ្ញុំទៅហើយបងណានេះដូចជា RAM 332អញ្ចឹង 120X510 ខ្ពស់ជាងគេគឺ model នេះហើយ 3X មានតែ X415 X500 ហើយ X510 នេះគឺកប់ហើយហើយ model នេះគឺ2018ខែ8បាទ2018ខែ8មាន model នៅលើ model វានឹងអស់ចាញ់ត្រឹមហ្នឹងហើយ LG ស្រីទៀបទៀបបាទលក់ថោកទេអឺលក់តែ50ជាងដុល្លារទេបង58ទេបាទ120 120នេះ58ដុល្លារខ្ញុំ model នេះគឺ X510 បងបាទ X510បងដាក់លេខឲ្យបងអើយមិនដែលមានទេជួយកថ្ងៃហ្នឹងទៅគឺអត់ខុសទេណាបើអត់ខុសទេមិនតិចថាមិនគឺអញ្ចឹងហើយបាទ X510 បងតម្លៃល្អថ្ងៃនេះខ្ញុំធានាជូនទាំងហាងឆេងទាំងគុណភាពហើយបើគុណភាពខ្ញុំនិយាយថាມັນជាក្រេត A ថាដូចថ្មីទេសឹងតែថាបងទិញមកទឹកទិញបានទេបាទ120 58ដុល្លារទេបងមានតែ5ទេដាក់លេខរឹតមើលលេខគេផងបាទបន្តមកទៀតគឺអឺ V30 បងអា V30 បាទ V30 គឺចែកចេញជា2តម្លៃទៀតហើយបងបាទ2តម្លៃទៀតហើយសម្រាប់បងដែលចង់បាន V30 ថ្ងៃនេះកុំតរណាទៅណាបាទនេះគឺតម្លៃបាទ Grade A តែម្ដងអា5គ្រឿង RGB 3បងអា121ឆ្នាំងសាក់ Gaskin Dome ឆ្នាំងសាក់ Gaskin Dome ធានាមួយខែ RAM 464 V30 121បាទបងនិយាយច្រើនមួយចាញ់អស់ហើយបាទ121
បាន121លុយប៉ុន្មានមេ121ស្អាតបងណា135ហើយ122 122លក់តាម125ទេបងបាទអញ្ចឹងបងដឹងហើយថាអាស្អាតគឺ10ដុល្លារប៉ុន្តែមានការធានាជូនឆ្នាំងសាកាសគីនសរមកផ្លេហើយអាមួយទៀតតាម125ដុល្លារទេតើអត់មានអីទេមានតែទូរស័ព្ទទេណាហើយនឹងឆ្នាំងសាមួយអឺ GV3 បងខ្ញុំឲ្យមើលបន្តិចបងអើយបងថ្មីណាថ្មីណាបងអើយថ្មីមែនតែនតែម្ដងថ្មីរហើយមើលមិនឃើញទេបាទ135 full set ដាក់លេខឲ្យបងដាក់លេខឲ្យប្រយ័ត្នគេយកបាត់បងណាបាទទៅទៀតហើយ100យ៉ាស់កណ្ដុំឆែបបាទ135ទៅលេខរៀងទី130មួយអឺ120 121លក់តាម125ទេដូចជាមិនស្ទើរប្រមាណទេបងគ្រាន់តែថាអ្នកខ្លះក៏ថ្នាក់ចិត្តបាទវាមានប៉ះប៉ះខ្លាំងខ្លាំងតិចតិចអុចអុចម្ដុំម្ដុំប៉ុន្តែក៏ចង់បានក៏ថាអេអញមានលុយប៉ុណ្ណឹងណាយកស្អាតហ្មងទៅវិញមានឆាងសាកមានការធានាជូនត្រឹមត្រូវអញ្ចឹងក៏ទិញយកអា125នេះក៏បានដែរ125នេះដូចជាមិនស្ទើរប្រមាណទេបងលេខរៀងទី122បាទ AGV30 ដាក់លេខហើយមានកដោថែមជូនទាំង2ណាបើត្រូវការបាទអញ្ចឹងបន្តមក23ហើយទៅលេខបន្តបាទមានបងមានទាំងអស់ថ្ងៃនេះបាទអញ្ចឹងគឺមាន model គេហៅថា LG F820 តែស្អាតទាំងអស់ F824នេះស្អាតទាំង4បងអត់ស្ទើរទេមកណា LG F820ស្អាតទាំង4បាទខ្ញុំឲ្យមើលអញ្ចឹងហ្មងស្រួលបាទរត់សេឡាយបាទអញ្ចឹង123បងលឿនតិច123សេតម្លៃលឿនលឿនតិចមកហើយតម្លៃខ្ញុំស្រាប់តាមក្រោយសេនេះឃើញគេសេដាក់មួយដាក់ស្មើក្បែរហ្នឹងមក123លក់តែ37ទេបងមក37ហើយក្រោយដាក់ក្រោមហ្នឹងបាទអញ្ចឹង123នេះ GF820ស្អាតបងមកចុះអញ្ចឹងលេខរៀងទី124បាទ124 125រហូតទៅសេលើក្បាលលើទៅក្រុមអញ្ចឹងដែរបាទ124មកមក124អឺ123តែ37ទេអញ្ចឹងចូលលេខរៀងទី124 124នេះគឺតម្លៃលើបន្តិចបាទ124តម្លៃលើបន្តិចបងមក124ចាំផ្លែបងណាឲ្យគាត់សរសេរនេះសិន124ចាំចំណាំលេខបាទបន្តមកទៀតចូល125មានតែ2គ្រឿងទេ X cam បងទូស្ដាងស្អាតបាទខ្ញុំបិទម្ដង3តម្លៃតែម្ដងបាទស្អាតតែម្ដងមានតែ2គ្រឿងទេស្អាតស្អាតតែម្ដងបាទហើយ126 Q8 2016បាទ126 Q8 បង RAM 332ស្អាតស្អាតអូអើយមានតែ2ទេអាហ្នឹងបាទបន្តមកទៀតមាន Q7 ដែរសម្រាប់ថ្ងៃនេះអូអានេះមាន3បងមកមាន3 Q7 ខ្ញុំមានតែ2ទេបងណាចង់ត្រូវការកុំភ្លេចដាក់លេខបងបាទនេះយកមកបាទ Q8 នេះមានតែ3ទេបងមានតែ2ទេណាអញ្ចឹងខ្ញុំដាក់លេខ124មុនមាន3គ្រឿងបាទ124បងត្រូវការបងជួយតម្លាក់លេខបន្តិចតែ38ទេ
បាទ124មាន3បង124មាន3បាទ38ស្អាតទាំង3បាទ38ទេហើយ125 125នេះមានតែ2ទេបងបាទតម្លៃវាក៏ត្រឹមតែ40ដុល្លារទេបាទ40ដុល្លារខ្ជូកាមេរ៉ា2កប់ Xcam 40ដុល្លារកុំឲ្យដែរអត់មានស្តុកចូលលក់ហើយមើលឲ្យហើយប្រយ័ត្នតាបាទអញ្ចឹងការ order មានតាមចំនួនកណប់សម្រាប់បងត្រូវការបងណាបើអត់ត្រូវក៏ខ្ញុំអត់ឲ្យយូរដែរបាទអូយចុះដល់100វីយូងាប់បដាហើយវល់ប៉ែច្រើនបាទអញ្ចឹងអា126មាន3បង126មាន3បងអានេះស្អាតស្អាតតែម្ដងលក់ធូរទេថ្ងៃនេះបាទ Q8 នេះតែ58ដុល្លារទេបងបាទហើយនឹងបន្តមកទៀតគឺបាទ Q8 នេះខ្ញុំមានតែ3ទេ58ដុល្លារបងបាទពី Q8 មកគឺបាទកំដរអំពុមតារាមួយកុំឲ្យអត់សក់មួយវាពេកបាទ Q8 រែម332តម្លៃល្អបងលួឲ្យបងធូរថ្លៃទេបងណាអានេះ6ជាងបង6ជាងបាទ62ដុល្លារប៉ុន្តែស្អាតបងពណ៌ស្វាយនេះស្អាតណាស់បងអើយបាទពណ៌ខ្មៅក៏បានដែរ127អាមានតែ2ទេបាទ127អូ125អ្នកយក125ដូចស្របស្គាល់បាទ127ទៅហើយខ្ញុំដាក់ទៅ128អើយចង់ងាប់ចង់ហត់ហ่าបាទ128ចាំតិចបង128មានតែម្ដងអត់បាទ128 35ដុល្លារបងមានម្ដងទេអានេះគឺហៅថា GX ស្អីនេះ H screen 128បាត់នាំអស់កដាស់នេះម៉ូដែលនេះ128 35បាទអញ្ចឹងចូលលេខ129 129នេះបាត់មុខយូរហើយប៉ុន្តែបងបងក៏អាសាទិញខ្ញុំច្រើនតែអត់ទាន់មានវ៉ាន់ឲ្យឥឡូវខ្ញុំយកមកបាទ129នេះខ្ញុំមានតែ Q សិចបងបងដឹងហើយបាទខ្ជូសិចបងនៅដៃខ្ញុំនេះមានតែ8គ្រឿងទេបាទ8គ្រឿងខ្ញុំចែកពណ៌ជូនមានខ្មៅ3បាទស្អាតទាំង3តែម្ដងបាទខ្មៅ3ស្អាតទាំង3ហើយមានស3បងណាស3នេះក៏ស្អាតទាំងប្រាក់3នេះក៏ស្អាតទាំង3ដែរហើយនឹងមានស2បងបាទស2ខ្ជូ8រែម332 scan មុខបាទមានតែ3ទេមានតែ8ទេអញ្ចឹងខ្ញុំដាក់តែ3នេះទៅ5ទេទុកបាទមានតែ3ទេតម្លៃ48បងតម្លៃនេះអត់ចុះទេបងអើយហើយក៏អត់ជាចំណាញ់ដែរបាទឡើង600វិញហើយបងអើយជួយសែនតិចទៅបងសុំអង្វរហ្មងបាទសុំអង្វរសុំលុនតួអង្វរស្នួនទៅហើយមករយបាទ129ណាបាទ129ហើយចូល130 130នេះចុយម៉ាយទៀតណាបាទ130នេះអូននៅកំពង់រោបាទ130ប្អូនមានតែ3គ្រឿងអេមែន3ឯងមាន5មាន4ឈប់ស្ដាប់មេស៊ីសង
កុំតណាទៅណាកុំតណាចាញ់ទៅណានៅល្អមើលទៀតណាបាទមានតែ4គ្រឿងទេបងបាទមានខ្មៅ3គោល1បងអានេះតម្លៃល្អបងណាតម្លៃល្អបងអាលេខរៀងទី130អត់បានឆ្លើយខមមិនទេបងសុំទោសតែម្ដងខ្ញុំដឹងថាខ្ញុំខុសបណ្ដៃខ្ញុំមិនបានឆ្លើយទេថ្ងៃនេះបាទលក់តែ51ដុល្លារទេបងមក51តែស្អាតណាស់ X401 X គេហៅថាស្អីគេ X ស្អីនេះបាទ X410 scan កញ្ចៅដៃ RAM កប់សេរីកាមេរ៉ាស្អាត 16G កប់មេឃបាទហើយ131បង131នេះមានតែ5ប៉ុន្តែខុសតម្លៃតែបន្តិចតែមិនដឹងអាបងប្អូនចង់យកអាហ្នឹងអត់ខុសតែ6ដុល្លារទេបងខុសតែ6ដុល្លារទេបាទខុសតែ6ដុល្លារទេប៉ុន្តែតម្លៃដូចគ្នាទេបងតម្លៃដូចតែគ្នាទេខុសតែបន្តិចបន្តិចទេបងប៉ុន្តែបងខ្លះគាត់អឺគាត់អត់យកបាទនេះគឺ X415 ដែលខ្ញុំនិយាយថាកាមេរ៉ាស្អាត RAM 32អឺស្កែនកញ្ចក់ដៃថ្មកាន់អ៊ីនធឺណិតលឿនបាទតម្លៃនេះលើធម្មតាមកដុល្លារ2ដុល្លារទេបាទជើងនេះតែស្អាតបងណាស្អាតស្អាតតែម្ដងមាន2ពណ៌មានស្វាយ1ស្វាយ2 Q2 បាទអឺចុយម៉ែបដ ாய் ធ្លាក់វាយូបាទ131លក់តែ56ទេបង56បង56តម្លៃល្អបងអានេះស្អាតស្អាតបងណាស្អាតស្អាតមុំមុំព្រើគឺត្រូវការច្រើនបាទបន្តមកទៀតគឺ132 132នេះចូលប្រភេទ model បែបផ្សេងហើយបាទចូលប្រភេទ Samsung Samsung ទូទូស្អាតស្អាតបាទ Samsung នេះគឺប្រភេទ A3 2015A315 ស្អាតទាំងអស់បងបាទស្អាតទាំងអស់តែម្ដងក្រេត A ស្អាត A316 សំទោស A316 ស្អាតណាស់បងណាមានតែ5គ្រឿងទេ A316 នេះបាទ A316 នេះតម្លៃ130អឺលេខរៀង132លក់តា58ដុល្លារ132បងមានតែ5គ្រឿងទេតែធានា quality ឲ្យតែម្ដងបានតានា quality 136 136នេះចុយមកណា136នេះអត់មាន A7 ទេមាន A5 អូបន្តមកចុះនោះបាទនេះ A5 A7 2017បង A133 បងលក់ឲ្យធូរទេតម្លៃតែ75ដុល្លារទេ75ដុល្លារបាទបាទអូយកហើយថ្ងៃនេះយឺតខ្ញុំនិយាយថងយឺតហ្មងថ្ងៃនេះយឺតមួយម៉ោងបាទខ្ញុំសុំទោសហងបងប្អូនក្នុងក្រុមបាទអញ្ចឹងខ្ញុំដាក់មេហ្គានេះជូនបាទមេហ្គានេះតែ30អូអានេះថ្លៃបងស្អាតបងណាខ្ញុំទិញមករៀងថ្លៃបន្តិចតែ37ទេមានតែមួយគ្រឿងទេបាទអញ្ចឹងខ្ញុំដាក់មេហ្គា37ផ្សេងបងណាត្រូវការដាក់មកខ្ញុំឲ្យអត្ថភាពអ្នកនៅលើខមមិនខមមិនលើគេខ្ញុំអត់និយាយចឹងទេអត់បានខមមិនទេបងប្អូនសុំទោសបាទ37លាក់វយដល់ណាដល់ណាបាទខ្ញុំទៅទៀត
បាទទៅទៀតហើយបងប្រុសបងស្រីបងក្មេងក្មេងក្មេងចាស់បាទក្រែនធូបងបាទក្រែនធូតម្លៃដល់44ទេបងបាទមាន2គ្រឿង134 37ដាក់លេខបងអើយ134ចុយអានេះស្អីគេអូនេះ A5 ដាក់បាទ134 44បងក្រែនធូស្អាតត្មងមាន12ទេបងបាទក្រែនធូបងបាទក្រែនធូ44ទេបងបាទ44មាន2ទេបាទក្រែនធូហើយមាន Note 3 Neo 5គ្រឿងទៀតអូ6គ្រឿងបាទ Note 3 Neo Note 3 Neo ស្អាតស្អាតតែម្ដងបងអើយបងបាទមានតែ6គ្រឿងទេតានាជូនល្អស្អាត Grade A បងណាស្អាត Grade A 135បាន135នេះលូអោយបងតម្លៃតែបាន135លូអោយតា50ដុល្លារទេបងប៉ុន្តែស្អាតទេបងនៅស៊ីនីអូនេះបាទដូចអត់នេះមុនស្អាតស្អាតទេបងស្អាតស្អាតតែម្ដងធានាជូននៅស៊ីនីអូនេះបងយកទៅមិនខកបំណងទេហើយផ្ដាំជូនបងប្អូននៅក្នុង LINE នេះផងកុំតាន់ណាស់ទៅណាយប់ហើយអូយចាំណាបាទនៅមានស្រីផ្សេងផ្សេងទៀតតែខ្ញុំយកមិនទាន់អស់បងប្រញាប់ចាញ់ពេកនឹងធ្វើម៉េចបាទនេះតា50ដុល្លារទេ132បាទអញ្ចឹងតទៅទៀតអាល់ហ្វាមាន3បងអាល់ហ្វាមានតែ3ទេបងបាទ45អាល់ហ្វាមានតែ3គ្រឿងទេរាម332បាទ32មេហ្គា37បាន136លូឲ្យតែ45ទេអាល់ហ្វាអាល់ហ្វាមាន13ឯងកូពីអាល់ហ្វាមកចូលបាទចូលប្រភេទគេហៅថា G2 នេះបងនោះគាត់រហូតមានឥឡូវមានហើយមកណាបាទ G2 30ជីធូមាន2ឯងបាទនេះក៏មានដែរនេះ38ទេបាទ38 40 38អញខ្ញុំដាក់ផ្សេងក្រៅខ្ញុំដាក់ S បាទ507 38ហើយជីធូតា30ដុល្លារទេ137បាទ137បាទមានតែ2ទេ30ដុល្លារខ្ញុំឲ្យអត្ថភាពអ្នកដែលត្រូវការទិញរាយបងណាបើបងទិញបានច្រើនហើយខ្ញុំអត់ផ្ដល់ជូនទេខ្ញុំនិយាយទុកមុនទៅហើយបាទតម្លៃលក់ឲ្យតែ38ដុល្លារទេ F7 F57ម្ដងបាទហើយនឹង A5 2016នេះខ្ញុំមាន5គ្រឿងបាទមាន5គ្រឿងបងមក6គ្រឿងបាទ6គ្រឿងស្អាតស្អាតទាំងអស់បាទតម្លៃវា68ដុល្លារ68 68ប៉ុណ្ណាអានេះគឺ138 68ដុល្លារអានេះមែនទេ78បន្ថែមលក់អត់ចំណេញងល់មេហើយងល់ A5 16បង
68ដុល្លារ A516 ប្រេម3សុំបងបងបងបាទអញ្ចឹងបន្តទៅទៀត139រិតខាងនោះដាក់នោះបាទ139នេះខ្ញុំជឿ6ទៀតនោះត្រូវចុយខាងនោះបងខ្ញុំបាទអញ្ចឹង139ខ្ញុំផ្ដល់ជូនបងខ្ញុំសរីផ្ដល់អាធូធូថ្លៃទេថ្ងៃនេះខ្ជិលបង្ហាញថ្លៃថ្លៃកុំឲ្យបងប្អូនព្រឺច្រវល់បាទ139ខ្ញុំមាន3គ្រឿងបងបាទ139ខ្ញុំមាន3គ្រឿងខ្ញុំដាក់តម្លៃពិសេសជូនបាទ139បាទនេះគឺតម្លៃ72ដុល្លារពេល10 line RAM 332បាទខ្ញុំបាននឹងធ្វើវីដេអូថ្មីថ្មីផ្សេងផ្សេងទៀតសង្ឃឹមថាបងប្អូនជួយ share និងជួយ comment នៅខាងក្រោមហ្នឹងខ្ញុំបាននឹងរៀបចំតម្លៃនិងលេខរៀងទូរស័ព្ទហើយនឹងដាក់តម្លៃជូនតែម្ដងបាទ139ខ្ញុំមាន3មកណាបាទពេល9 line បន្តមកទៀតខ្ញុំចូលលេខ140បាទ140នេះគឺប្រភេទ LG G3 bit បាទ G3 screen បងបាទតែនេះតម្លៃរៀងលើសបន្តិចបងតែ32ទេ LG G3 ធម្មតា mini បង mini G3 bit G3 A ហ្នឹងបាទតម្លៃតែ32ទេតែស្អាតតែបាទនេះគឺស្អាតបងណាអញ្ចឹងតម្លៃបើខុសលើបន្តិចបន្តួចសូមអធិស្ឋាន140មិញតែ32ទេអញ្ចឹង141នេះខ្ញុំមានតែ3ទេបងប៉ុន្តែអានេះអេក្រង់ធំ Stylo 1បាទ Stylo 1នេះស្អាតទាំងអស់ Grade A ស្អាតដូចថ្មីអត់មានបែកទេ Stylo 1 និង Stylo 2តម្លៃប្រហែលៗគ្នាទេបងប៉ុន្តែល្អប្រើធំបាទតម្លៃ141បាទ141តម្លៃល្អបងបាទ141ខ្ញុំលក់ឲ្យតែ37ដុល្លារទេបាទតែ Stylo 2តម្លៃលើសបន្តិចបងដូចជា45អីហ៎បាទ3ជាងទេបងមិញហ្នឹងតម្លៃខ្ញុំប្រាប់មិញតែ3ទេណា3មើលថាណាមើលនេះបាទនេះ32ណាខ្ញុំប្រាប់3ទៀត140 32ទេណាបាទបើណាតែមកទៅថា140បងអើយធូធូថ្លៃមិនដឹងទៅរកទៅណាបងបងក៏ត្រូវការជិះដាក់ឲ្យគាត់ណា32ដុល្លារនេះបាទអញ្ចឹង141ខ្ញុំលក់តែ37ទេ133 78បងបាទ141បង141 Stylo 1 37បាទឲ្យចូល131មាន3 131មាន3នេះគឺប្រភេទគេហៅថា LG G Pro 2បងបាទ G Pro 2ចុយម៉ែចុយម៉ែអើយនេះបាទ G Pro 2នេះតាខ្សែជាងទេបងបាទ45ដុល្លារ G Pro 2ស្អាតស្អាតបងណាអញ45ដុល្លារអញមកចឹងមេមេទៅណាអស់ហើយចឹង45បង45អាជី Pro 2ថ្ងៃនឹងឡាយខុសហ្មងអើយខ្ញុំនិយាយត្រង់ដឹងថាខុសគឺខុសម៉ោងហ្មង346
146នេះចែកចេញជា2 GX បាទ GX មាន2គ្រឿងបងបាទមាន2គ្រឿងលក់ឲ្យដែល $38ទេ GX 2គ្រឿង38 143 G Pro ក៏38ដែរបងប៉ុន្តែខ្ញុំបញ្ជាក់ជូនអា38ហ្នឹងគឺអត់មានទាស់ទេព្រោះជើងនេះខ្ញុំកំងរៀងខុសផ្លែកបន្តិចដោយសារជើងនេះគឺស្អាតស្អាតអត់មានស្ទើរទេខុស2រៀល3រៀលទេក៏ប៉ុន្តែបងប្អូនយកទៅប្រើជាក់ចិត្តបាទជាក់ចិត្ត38បាទអញ្ចឹងបន្ទាប់ពី143មកចូល144បាទកំពុងធ្វើឲ្យនុយស៊ីត្រៃស៊ីនុយនៅនឹងស៊ីអត់ទេបាទ38 G Pro និងបាទ G Pro និង GX2 តម្លៃដូចគ្នា38បាទបន្តមកទៀតទៅទៅអីចឹងទៅផ្សារទៅផ្សារថ្មីទៅណាទៅផ្សារលំកោបាទនេះគឺប្រភេទបាទគេហៅថា F770 បាទ X5 មានតែ3គ្រឿងទេបង3គ្រឿងទេ145 145នេះលក់ឲ្យបងតែ38ដុល្លារទេពីមុន39តែខ្ញុំលក់តែ38ទេបាទ145 38បាទបន្តមកទៀតទៅ146 146នេះស្អាតក្រេត A បង45បាទ45 RG Stylo 2 45ធានាជូនស្អាតក្រេត A 1 set 1ចប់តែម្ដងបាទជួយប្រាប់ RAM ផងមានបានប្រាប់ RAM ទេមើលអើយ RAM 2 16GB 146នេះបាទ model នេះគឺប្រភេទប្រហែលជាប៉ិន G Pro 2អីគឺដូចគ្នាប្រើបានប្រហែលគ្នាទេបាទបន្តមកទៀតគឺបងប្អូនឲ្យចង់បានអូអាវា V4 V អីងាប់ហើយបាទទៅហើយ G4 បងបាទ G4 តម្លៃល្អបាទ G4 តម្លៃ G4 ថ្ងៃនេះដោយសារខ្នងបាទពីមុនមកតិចមករៀងខ្នងស្ទើថ្ងៃនេះមិនតិចយកស្អាតស្អាតមកលក់ណាបាទស្អាតស្អាតមកលក់ Grade A តែម្ដងតម្លៃ model នេះគឺ55ដុល្លារផ្ដល់ឆ្នាំសាឲ្យមួយតែស្អាតបងណាស្អាត55 G4 បង G4 G Pro 139 145 44បាទអញ្ចឹងទៅហើយបាទទៅហើយកំតនអរតនាមេចាំកូនចៅផង55តែស្អាតបងណាបាទបន្ទាប់ពី G4 147 55ហើយទៅលេខបន្តបាទគឺអញអស់សេរីនេះលួយហ្នឹងមើលសេរីស្លាយបាទនេះគឺ48បាទហើយសេរីកប់ line មិនកើតលួយលោកអាចឡំដេញ line មិនរួចដេញ line ងាប់បាទបងប្អូនណាយកកប់ហ្នឹងបងបាទ148បងអានេះតម្លៃវាលក់ឲ្យតែ90ដុល្លារទេ148បងអា148ចុយ147ឃើញ G4 ស្អាតយក C4 បាទ
147 148តម្លៃល្អបងតែ90ដុល្លារទេអានេះជេសិច2018មានតែ6តែយក3ទុកបាទអញ្ចឹងទៅតទៀតបងលេខរៀងទី150ចុយម៉ាអញអើយ150 A10 5G ឯងងប់ហ่ะ A10 5G បងមាន2គ្រឿងមានតែ2ឯង530ស្អាតក្រេត A មួយសិតជូន539មកណាបាទ530មួយសិតស្អាតថ្មីអានេះមិនមែនដេញថ្លៃទេអានេះលក់ធម្មតាទេបាទប៉ុន្តែស្អាតបងអើយយករបស់ថ្លៃនោះខ្ញុំលក់ល្អជាងបាទបន្តមកទៀតបងបងក៏ត្រស្អីគេបបាល់នោះវិញយកក្តិតអើជាងនេះឡើងទៅមុខទុកអេ10បងអើយបាទ S10 មាន12គ្រឿងទេបងតម្លៃល្អ S10 នេះ RAM 8 128G តែខ្ញុំមាន12គ្រឿងទេបាទថ្ងៃនេះខ្ញុំអត់បានលេងច្រើនជាមួយទេខ្ញុំទៅហើយម៉ោង2:10ហើយទៅហើយ150បាទ S10 កប់មេកកប់ដីលូឲ្យតែ420ដុល្លារទេបងប្រុសA10 នេះអត់មានទេតម្លៃហ្នឹងមិនងាយមានទេ150អត់មានងាយមានទេអូនអើបងបាទអានោះដាក់មួយគ្នាវាម្ដងទៅហើយណែអូយ៉ាប់មានម៉ូនេះអញមកជួលអាជីបាន100អស់ញ៉ាត់ថ្មទៀតទូបាទ151បងបាទ151លក់តាម27ដុល្លារទេ151អានេះកឡាក់ស៊ីបូតបងអើយបូត27បងមកនេះមកនេះអើជីអានេះទុកបាទ151បាទនេះ G3 បងមក G3 ស្អាតជើងនេះ37មានតែ3គ្រឿងទេស្អាតទាំង3តែម្ដង37 151មិញ27ភ្លេចបង្ហាញឲ្យមើល151 37 XS Max 256 85បងបាទអូយកាលណាតថ្លៃឲ្យគ្នា3ឲ្យចិត្តនឹងងាប់ហើយដាច់ខ្យល់គ្នាហើយគ្នាលក់ចំណេញ2រៀលហើយវិញហើយ10អីចំណេញ5រៀលហើយតគ្នា3ឲ្យចិត្តឲ្យឡាយលក់វិញនៅខ្ញុំចូលដេញថ្លៃវិញលើបាទ152លក់ឲ្យតែ37ឯងបងមក37ចំណេញមកណាបងអើយបងចេមស្បូននេះឲ្យមកអង្គុយឡាយឈឺកំពងកមិនបានចំណេញខាតហ្នឹងបាន5មានទេបងអើយតម្លៃបងឯងមើលអនឡាញនេះគ្មានអ្នកណាបានតម្លៃថោកទេបាទមានអ្នកណាបានប៉ុណ្ណឹងទេបងទិញបានជួយយកទៅតម្លៃមិនបាច់តថ្លៃអូនទេអូនអាចចំណេញទេ37ដុល្លារ GC 152 53លក់ឲ្យតែ
40 ដុល្លារទេ 153x401x410 បាទ x410x401 អូច្រើនបាទនេះផ្សេងនេះបាទនេះមួយគ្នាបាទមាន5គ្រឿងអស់ហើយបាទអញ្ចឹងសម្រាប់ model ផ្សេងផ្សេងសូមបងប្អូនខាន់តែបិទទោសណាបាទខ្ញុំបានក៏មាន V40 បាទលក់ឲ្យតា250ដុល្លារទេ240 250និង V50 350 360បាទខ្ញុំមាន stock ក៏ប៉ុន្តែអត់បានឡាយជូនទេបាទចំពោះ V50 ប្រអប់នេះក៏មានលក់ដែរតម្លៃវា400ដុល្លារបាទប្រអប់បាទមានជាប់ជាមួយនឹងឆ្នាំងសាកមួយ set ជូនបាទមួយ set តែម្ដងហើយថ្មីគឺកាសបាទកាសសេរីmodel វាតែម្ដងអានេះគេហៅកាស BBQ ហ្មងទេបាទកាស BBQ ល្អប្រើហើយមានស្រោមក្រដាស់ជូតមាត់មួយហើយនឹងបាទនឹងមានប្រអប់បាទថ្មីតែ400ដុល្លារទេបាទភ្ជាប់ជាមួយនឹងការធានាជូនត្រឹមត្រូវរយៈពេល3ខែពីកូរ៉េបាទអញ្ចឹងបងប្អូនត្រូវការ 5V50 CQ គឺមានតម្លៃពិសេសជូនបាទអញ្ចឹងមានតែប៉ុណ្្នឹងហើយ model ផ្សេងផ្សេងដូចជាមិនបានបង្ហាញជូនទេដោយសារនេះបាទសារបងប្អូន G7 មានបង160 170អត់ខ្វះទេ G7 ក៏មាន GA ក៏មានដែរបាទ GA 360 370បងខុសគ្នា100បាទនេះទៅហើយបងអានេះតម្លៃល្អបងលក់ឲ្យតែ40ដុល្លារទេបាទអញ្ចឹងខ្ញុំនឹងធ្វើវីដេអូបង្ហាញពី model ពីលេខ1ដល់លេខ150ជាងនេះជូនបងប្អូនបន្ថែមទៀតកុំឲ្យបងប្អូនទៅ27អញ្ចឹងបងប្អូនណាត្រូវការទស្សនាវីដេអូបងមាញ់បន្តិចបាទគ្រាន់តែចុចស្អាមួយបាទរួចជាស្រេចបាទរួចជាស្រេចចុចតែស្អាមួយទៅរួចជាស្រេចបងអត់មានត្រូវឈឺក្បាលវិលមុខអីទៀតទេបងចុចតែស្អាមួយទៅអូខេតែម្ដងបាទនឹងសម្រាប់ model នេះខ្ញុំបាទក៏មាន X បាទ model X នេះគេថា X ស្អីទេបាទមាន5គ្រឿងបង OnePlus អត់មានទេ8 Plus ក៏មានដែរសូមត្រឹម RAM ប្រមាណបង Supreme RAM 432បាទនេះគឺ153នេះ37ដុល្លារបាទ37ដុល្លារ37បងអូយមានចំណាញ់ទេបងនេះលក់ឲ្យតែល្អមើលទេបងសម្លាញ់អើយបងបងក៏ឃើញក៏សោចបាទ37ទេបងបាទហើយមួយទៀតក៏37ដែរ K10 បងណា K10 បាទ K10 នេះញ៉ាជូនតិច K10 នេះ K10 និង K2 ខ្ញុំសុខគិតលក់ជូនស្មើគ្នាបានតម្លៃដល់37ដុល្លារទេដាក់វាមួយឡែកគ្នាវាមកអូយអត់ជួនទៅ37ដុល្លារទេបងអា37ដុល្លារបាទអញ្ចឹង153និង154ខុសគ្នាបន្តិចនេះគេខ្លះអូមកទេបាទអញ្ចឹង154នេះក៏ប៉ុណ្្នឹងដែរតោះអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការអញ្ចឹងខ្ញុំអត់បានបង្ហាញជូនតែក៏តែខ្ញុំមាននេះមកយកមួយមួយមកណូត8ណូតអីមកយកបាត់ហើយបាទV40 បាទអូនេះអីគេអរេយ៉ាងនោះអាពុះពុះអាពុះពុះមកនេះមួយអានមួយមួយបាទអញ្ចឹងនោះ
នុន8បាទអញ្ចឹងបងប្អូនណាត្រូវការសិរីពុះថ្ងៃនេះក៏ខ្ញុំដាក់ឲ្យដែរតែបងត្រូវការគឺតម្លាក់លេខតម្លាក់ទីតាំងខ្ញុំបាននឹងរៀបចំបង្ហាញជូនបាទដោយសារអត់បានលេងជាមួយបងប្អូនបានយកទេសារជើពេកយកជើពេកទៅហើយបាទចំពោះពេល9 line នេះខ្ញុំក៏មានច្រើនដែរបងបាច់បារម្ភទេគ្មានច្រើនបាទពេល9 line នេះគឺដំបងថាតិចតាមមើលចុះមើលឡើងជើង10ដើមរបស់គេដែរបាទជើង10ដើម8 plus ក៏មានដែរ37មានគ្រប់សេរីបងហើយនឹង on 7 16បាទ on 7 16នេះគឺដូចជាមានរួចទៅហើយមិនតាន់ដឹងថាមិនទេនេះបាទមានបាទចំពោះ note 8 note 9 F8 M8 plus ក៏មានដែរនិង F9 F9 plus ក៏មានដែរបាទប៉ុន្តែมันបានបង្ហាញជូនបងប្អូនទេបើសិនជាបងប្អូនត្រូវការបើខ្ញុំបាននឹងរៀបចំតម្លៃជូនបានតម្លៃនេះគឺលក់តាហេ62មានតា62 on 26មានតាប៉9អូនេះបានបានតាបាន on 26នេះខ្ញុំដូរមកដាក់លេខរៀងទី155អញ្ចឹងចប់ត្រឹមហ្នឹងហើយណាខ្ញុំមកសេបាទអញ្ចឹងអានេះគឺ S10 Plus បងលក់ឲ្យ1420ដុល្លារទេបាទមានដល់តែ3គ្រឿងឯណោះសម្រាប់បងត្រូវការបាទហើយក៏មានអា Note 9ដែរបាទស្អាតដូចថ្មី Grade A តែម្ដងបងអានេះ395ទេស្អាតដូចថ្មីបងណាបាទ395អញ្ចឹងខ្ញុំបិទលេខជំនួសហ្មង100អានេះ62បាទ62ខ្ញុំចូលហើយខ្ញុំធ្វើឲ្យអស់ហ្មង62បាទដើម្បីបងប្អូនក៏ត្រូវការស្រីខ្ពស់ដែរគាត់ចាំមើលស្រីខ្ពស់វាមួយថ្ងៃហើយវាថាអត់ឡាយឲ្យមើលចប់ឯងនេះទៀតបាន155មកណាលក់ឲ្យដល់62ទេចូល156រត់ពេលកណ្ដាលខែបាន156នេះណូត9លក់ឲ្យដល់395ទេប៉ុន្តែខ្ញុំបានធានាជូនស្អាតឆ្នាំងសាកាស្គីនស្រមមួយសេតជូនបាទចំពោះស្រីខ្លះខ្ញុំបាននឹងមានការថែមជូនត្រឹមត្រូវបាទអាចតំណែងបន្ថែមបាននេះស្អាតបាទណា Grade A បាទមានពណ៌គ្រប់សេរី135និង136គឺ V50 បាទ V50 នេះខ្ញុំដាក់តម្លៃ default 350ដោយសារបងខ្លះគាត់អត់ត្រូវការឆ្នាំងសាកទេអញ្ចឹងខ្ញុំដាក់តែទូរស័ព្ទជូនបាទ390ដុល្លារបងបាទ390បងខ្ញុំដាក់ដុល្លារតែបង390អានឹងតម្លៃល្អអញ្ចឹងអានេះតម្លៃលក់ឲ្យបងតែបាទ350ដុល្លារទេបងអា V50 បងបាទ V40 ក៏មានដែរត្រូវការកុំភ្លេចរមាញ់បន្តិចបាទនេះគឺ157បងតម្លៃល្អលក់ឲ្យជូនតែបាទ350ដុល្លារទេ159បាទអញ្ចឹងចូល159 F9 plusបាទ F9 plus នេះក៏តម្លៃល្អដែរអីគេអឺ158បងបាទ158បាទ158នេះ F9 plus បងតម្លៃល្អ G7 ក៏មានដែរបាទ158ខ្ញុំមានកញ្ចប់ជូនខ្ញុំលក់ឲ្យតែ200អឺបាទ70ដុល្លារទេប៉ុន្តែតានាជូនថាស្អាតតែម្ដងអា F9 plus នេះហើយកញ្ចប់បាទមានឆ្នាំងសាកកាសរោម screen មួយ set តែមិនស្រួលថែម power bank ជូនមួយទៀតបាទបាទអេ G7 ក៏មានដែរបងសួរដូចដឹងមាន G7 បាទបាទ G7 លក់ថ្ងៃនេះតម្លៃល្អបងមក G7 ខ្ញុំមានច្រើនគ្រឿងបងណាកុំបារម្ភថាមានតែមួយគ្រឿងហើយមានតែមួយពណ៌ខ្ញុំមានច្រើនបងអាចជាវបាន165បាទ159នេះលក់តែ165ទេ G7
ba mươi rồi học ra mấy tầm lại cứ lọ chun rồi ha và muốn hay nâng e phần bảy e phần bảy là còn miền này tầm nang khi bôi ra chơi mà nhà tên đoạn đề tiết với mà rồi ha phần buôn bọn lụa ở đây mà rồi học làm đi hôm nay mình chỉ sẽ chờ nó ôn cho chỉ sẽ lụa ấy ba mà rồi học bọn ta lại lụa tập pi rồi đọc tên bằng tay e phần buôn e phần bảy plus x add cái đẹp e bọn 1 plus 5 thi ở miền tê bọn tầm lãnh e phần bảy plus 8 plus nhau miền buôn rồi xàm S6 cầm miền này bọn S6 lụa tập 5 thập là đi bà nốt phó tinh khai môn ở căn thơm mò bọn mà đồ màu xì thơm mò bọn nó xì thơm mò tích bọn thả đây càng thống dù mà bà anh chăng bà toa mà tiết nốt phẩm 7 hay nâng miền 2 ai đọc lên miền này nó để nâng ai đọc vài chi bà nốt phẩm 7 lụa ai bọn nhóm đạn tầm lại pi rồi xàm pram chun của mọi người khó ba mươi rồi học mùi pi rồi sang pram chun ít xa tại tu sang tới cái bong cho mang cái chọc mà set a men sang sai cứ tầm lại xây ba nô bằng bảy ní cứ mình on thế bong à ní cứ nơi xa cái đẹp a tam đoan mà nè ba nô bằng bảy pi rồi sang pram ba nô bằng bảy một đề ní mình group po tam đoan chưa được ba to mà cứ mà rồi học mùi ba mươi rồi học mùi ní cứ cái hai tha A phẩm bốn pro và A phẩm bốn pro này càng về cứ lập châu hàng khnông và bật châu hàng khnông còn tai mình đây này cứ miền ba ca tốt tân này đo tai mình rồi mà phay phẩm bảy chi nâng ram đo tai phẩm mùi chi và cứ miền scan thì dạng đây nơi hàng cày cần chọn đi mà lúa ai bón tới lại lỏ mà rồi học pi lúa ai tới bay rồi hai sắp là đây bông ba một đề này về hiện khổng chủ mối năng e phòng buồn phải đọc lơ phải đọc có bằng ta cứ mình đai miên nằm lại na là o chẳng thế tại sao nằm lại ní khi nhóm bạn sẽ đầy rồi tục tờ hai mình chia chùm nánh tê e phòng buồn pro và tơ tay năng chánh phi phòng đọc làm buồn rèm phòng mối mà đợi phải mấy chi ba năng mà đợi học bay mà đợi học bay ní cứ à bập hết chi x buôn x buôn rơi mà pay để tơ năng tránh pi pon đập bằng buôn khai bằng má nên đôi chia cho khai buôn ta lấy muốn lụa mà rơi lấy lụa ta cái pram tê bong sầm lại nốt fi của miền này bong nhưng mà ban cho mà lại thế là nâng hàng đó mà làm sao mấy người nhom miền bà tầm lại lo chun đấy mà nốt fi bong cho mà rồi học pram bong miền bỏ kêu bà khi nhom ban năng chia riêng mà thơ video chun mình thay ba mà to mắc cứ nhom miên a phẩm pel và nhu a sáu vén pi pon đập làm bay bên tai tầm lại ní riêng thay bên tách để xa thay mây bỏ ba mà đây ní hiện thay mây bỏ off thay tích bong ơi ta lại viết luôn mà rồi chất sáu gram là và bỏ off tạm đòn a phẩm bảy đập phẩm bảy ba luôn ta mà rồi chất chun đây còn mày mà rồi chất gram a nhu a bảy pi pon năm bảy thay mây bỏ off ba mà pi cổ rễ sọt mùi rồi phía rồi nè đây nè nè bà lu ơi tay mà rồi chặt sập đi ấy điện mình ấy điện đó mấy ba mà rồi học làm đi cứ chu đi nâng hà buôn rơi từ lá và buôn rơi từ lá đấy bông pro buôn rơi từ lá lộ bay đôi cây bay đôi cây bà bay đôi cây bông
នៅយកអញសួរវីសាមួយថ្ងៃហើយមកវីសួរ390វាបងអី G5 sing chu chu 5 sing chi ដាក់មកបាទហើយអា VG8 ហ្នឹងក៏មានដែរ350 360ទេបាទ V4 នេះខ្ញុំដាក់តម្លៃ240 default ជូនសម្រាប់បងត្រូវការឆាំងសាកអាកាស skin zone មួយ set អឺអើយទៅសួរ S11 Pro ណាណា Oppo ណាអត់លក់ទេបាទបញ្ជូនសកម្មផ្ទះខែប្រាំងបងអើយកុំបាទ166លក់ឲ្យ240ឯងបងយកប្រើនឹងពេញអត់អីទេបងអើយV40 បងអានេះលូឲ្យតែ240ទេបងបាទបាទ G95 សុំមើលបន្តិច163មិនបាច់មើលទេបងអានេះស្អាតឲ្យយកពណ៌នឹងមួយទេមើលអា163អានេះមានពណ៌ប្រាក់មួយទៀតបងណាមានពណ៌ប្រាក់មួយទៀតមើលណាចម្លែកចម្លែកយកមកអញបង្ហាញគាត់ដល់អស់មកមើលថាថ្ងៃនេះអត់បានបង្ហាញបាទចុះ113ហ្នឹងម៉ាយគេដិតនេះហ៎113ណាយកមកបាទមានេះនេះសូព្រីមចុយអូបាទអានេះបងអានេះល្អបងណាអានេះពណ៌ប្រាក់ស្អាតណាស់ពណ៌ស្អីទេនេះពណ៌ខ្លាំងប្រភេទពណ៌ប្រាក់មិនពណ៌សបាទតោះទៅហើយអញ្ចឹងមានអីថ្មីទៀតទេរត់មិនហ៎អាអានេះស្អីគេចុយអូអូអានេះគេតោះតោះបានអត់ទេបាននេះ Nova 3E ប្រអប់បងអាតម្លៃលើ15ដុល្លារ145តោះរៀបចំហឹបងើបនេះអញរៀបចំជឿនេះបាទអញ្ចឹងខ្ញុំបាននឹងបង្ហាញជូនមួយសារទៀតអឺតលាក់កាមេរ៉ាចុះក្រោមបាទខ្ញុំនឹងតលាក់បង្ហាញជូនមួយសារទៀតបងប្អូនទស្សនាទាំងអស់គ្នាហើយត្រូវការយកម៉ូដែលមួយណាជួយរួមរាន់ឡើងកុំឲ្យការអឺនេះខកខានបាទមានតែប្រប៉ុណ្ណឹងសេរីទេសង្ឃឹមថាបងបងនឹងយល់ចិត្តម៉ាញេទិកហើយមិនជិលក់ថ្លៃជូនទេបើថ្លៃអត់នៅដល់យកនឹងទេបាទពេល30ថ្លៃអត់មានទេបងប្រុសបាទតោះខ្ញុំចាប់ដើមលេខរៀងទី1យកនេះខ្ញុំនេះណាថ្មីដល់នេះចឹងបាទលេខរៀងទី1បងអានេះគឺអឺពេលគេហៅថាចុំដាក់ភ្លើងភ្លើងតិចតោះណាមេមេអើយមេមេមកផ្លែទៀតអស់មើលបាទនេះគឺអឺ J5 2016បាទ56ដុល្លារបាទស្អាតតែម្ដងធានាជូនណាបាទធានាជូនបងបាទអញ្ចឹងបន្តមកទៀតគឺបាទម៉ូដែលលេខទី2បងអានេះគឺ J3 បាទ2016បាទស្អាតតែម្ដងត្រូវការដាក់លេខបាទលើកទី2ហើយ
Note FE បាទគ្រប់ស្រោបងរហូតមានបងមាន stock ពណ៌ខៀវខ្ញុំថាមានមានហើយនឹងហាងខ្ញុំខ្វាយបាទទី2ហើយអញ្ចឹងទី3ហើយ102នេះបាទ102នេះ50ដុល្លារទេបាទនឹងលេខរៀងបន្តគឺប្រភេទ103បាទ103នេះគឺគេហៅថា J7 2017បាទលើកទី2ហើយ S7 ក៏មានដែរបង95 97លើកទី2ហើយ J7 នេះបាទអញ្ចឹង77ដុល្លារទេបងបាទ77អូអញនៅធ្វើវីដេអូនោះមួយទៀតបាទអញ្ចឹងបន្តមកទៀតលេខរៀងទី103បាទ104នេះគឺប្រភេទគេហៅថា J5 on the van 2015អា on the van 17ស្អីនេះហ្នឹង on the van 2015ហ្នឹងឯង Galaxy Y ត្រូវឯង on the van 15 54ដុល្លារតោះ P9 line មានតែ5គ្រឿងទេលក់តែ53ទេបងណា Y6 RAM 2 16G 55 UAH Nova CE RAM 3 32G 130 107 108Q8 លក់ឲ្យតែ102ដុល្លារទេ109លក់ឲ្យបង A8 16 RAM 3 32 67ដុល្លារ110អានេះគេហៅថា A6 2018លក់តែ90ដុល្លារទេហើយ A6 Plus 117ស៊ីមួយទេបងប្រុសបាទលក់ឲ្យតែ117ទេ A6 Plus 111ហើយ112ហុចមក112លក់តែ90ទេ A8 2016ស្អាតតែម្ដងSupreme RAM 432មានតែ6គ្រឿងទេដដើមគ្នាស្អែកបាទ A5 2015លក់ឲ្យតែ50ដុល្លារទេលេខរៀងទី114ឲ្យមើលចឹងហើយអត់ទេទុកចុះព្រោះឯកាធ្វើមកឃ្លីបទៀត115មកលក់ឲ្យបងតែតម្លៃតែអឺបើទៅណែអត់មើលតែនេះមើលទៅណែអាស៊ីទៀតទៀតដាក់មកកេះហ្នឹងទៅបាទរីពូនឹងដាក់ម្ដុំទៅបាទនេះគឺលក់ឲ្យតែនេះដាក់ហ្នឹងបាទនេះលក់ឲ្យតែដាក់ក្នុងទៅស្អី120ដុល្លារទេបង120ដុល្លារអាហ្នឹង A818 ដូក្រែនមិចលក់តែ48ដុល្លារទេបង model នេះ A117 លក់តែ105ដុល្លារទេ117G6 លក់តែ85ដុល្លារទេស៊ីមួយទាំងអស់បងសូព្រីមកាន់ថ្មអត់គូសំកាន់ឲ្យទៅនៅល្អកាន់បាទអាស្ទើរ75ដុល្លារបាទ G6 75ដុល្លារហើយនឹងGX 510 58ដុល្លារស្អាតទាំងអស់ហើយនឹង model V30 បងអើយតាម135ទេកញ្ចប់បាទស្អាតតែម្ដងបាទហើយនឹង125បាទលេខរៀងទី122ស្ទើរតែបន្តិចមានឆាងស្អាតជូនមួយបាទអត់កញ្ចប់អត់ធានាជូនធានាតែមួយទឹក125 V3 ហើយនឹងប្រភេទ S820 ស្អាតដូចគុជ
37ទេតដើមនីចុយម៉ាម៉ូដែលនេះបាន124បង124មាន3តួអ៊ីណុកថ្លៃស្នូ RGG ខ្លះមានតែ3ទេ38វានេះស្អាតណាស់បងបាទGX cam មាន12ទេលោងស្អាតកាមេរ៉ា240ទិញណាក៏អត់មានណា58ដុល្លារ Q816 កាមេរ៉ា2គ្រាប់ថ្មកាន់ RAM 332 58ដុល្លារQ7 127 62 RAM 332 GX screen 35មាន2ដើមនៅហាងមួយទៀតបាទអញ្ចឹងបន្តទៀត129លក់ឲ្យតែ148ដុល្លារទេអានេះអីគេ Q8 Q6 RAM 332 scan មុខថ្មកាន់ A818 ទី1បងអាហ្នឹង115រៀងទី115អានេះ H410 scan កញ្ចៅដៃ51ដុល្លារចំណាញ់មួយដុល្លារទេ H410 បងអើយ51បាទបើចង់32ខុសគ្នា5ដុល្លារយក H415 ពណ៌ឆើតពណ៌ទឹកសមុទ្រនិងពណ៌ស្វាយ12គ្រឿងទេបាទបងប្អូនដែលដឹងថា H415 ហ្នឹងគឺបង្កើត V3 ចេញមកហើយបាទចេញទៅកោ V3បាទ GA Samsung A316 credit A ស្អាតបាទខ្ញុំដាក់លេខទៅហើយបងតេមកផងស្អែកតេទៅហើយបង A10 លើបងអូនជាប់27បានអត់នឹងណាគេអត់ស្គាល់ទេខ្ញុំស្អែកនិយាយគ្នាតម្លៃលក់តែ58ដុល្លារទេ A316 អត់មានច្រើនទេមាន5គ្រឿង credit A ទាំងអស់លក់តែ78ទេ133 RAM 332Grand Thu លក់តែ44ទេស្អាតទាំង2ខ្មៅ1ស1 Samsung Note 3 Neo ស្អាតល្អថ្លៃថ្នូខ្នងស្បែកប្រើស្រួលកាន់ថ្មកាន់តែញឪពុកម្ដាយល្អ135 50 Alpha ស្ដាង Slim ស្អាតមិនបាច់ទិញ Nokia RAM 332 45ដុល្លារអូនណាមានG2 30បជាទាំងម៉ាស៊ីនត្រជាក់ទូរកកហើយនឹងប្រភេទទាំងហាលមញ៉េផ្សេងផ្សេងសាភីលីប Akira ឲ្យតែ brand RG បាទជាពិសេសគឺ slide projector នៅសាលារៀនពេលគ្រូបរៀនចង់បិទ slide projector មិនបាច់ប្រាប់គ្រូក៏បានដែរចុចបិទយកហ្មងព្រោះ RG G2 លក់តែ30ឯងបាទអមសិនត្រជាក់នេះយកប្រឡប់មិនបាច់ដណ្ដើមមើលប្រពន្ធកូនអីទេដាក់លើក្បាលដណ្ដេញមួយហើយហ្នឹងក៏បើកូនលេងហ្គេមហើយមិនជាមិនសិនជាបាទអញ្ចឹងទិញអាហ្នឹងមួយទៅ30រៀលទេមិនបាច់ដណ្ដើមគ្នាបានលេងហ្គេមប្រើខោចេញចូលពេលនៅផ្ទះទុកលេងមួយទុកប្រើនៅផ្ទះទៅ G2 ហ្នឹងហ៎តម្លៃ30រៀលឯងចំណាញ់ទាំងអស់សិនជាទូរកោមិនសិនបោកតេឡេទូទស្សប្រើបានទាំងអស់តែ30ឯងអានេះគឺ A5 2016លក់តែ68ដុល្លារទេស្អាត Grade A RAM 216G សូមមើល107បានញ៉ៃមើលទេបងអើយចង់មកកាច់ទេចាំស្អែកទៅបងអាចខ្វល់ហើយលាឲ្យលុយដល់មុនគេគឺបានមុនគេម៉ាញ់បន្តិចអានេះគឺគេហៅថា P10 Lite RAM 332 scan កញ្ចៅដៃទូចស្ដើងថ្លៃធ្នូ72ដុល្លារ
ជីធូធ្វើបានជីស៊ីក៏ធ្វើបានដែរខុសពីដុល្លារគិតយល់ចេញទីធូគិតយល់ទិញជីស៊ី32តែខ្លះយល់អញ្ចឹងថាកន្លែងជីធូចេញជីធូដែរ32ជីស៊ី32ទៅចេញជីធូ30ខុសពីបាទនិយាយលេងទេ Stylo 2 Stylo 1 37 Fly Snow ប្រើបិចល្អជាផ្សេងចាស់ចាស់សុកសេប្រើកាន់ល្អគូសំគេសួរថាទូរស័ព្ទអីប្រើបិចបាន37ហ្នឹងមានម៉ាញ់តិច37 141ចូល142 G Pro 2ខ្លាំងលឿនលេងហ្គេមបាន RAM 32 G Pro 2អត់មានទេលើភពលោក45ដុល្លារស្អាតក្រេត A អត់លួចបូស្ទ័រទេជើងនេះ45ដុល្លារLGGX ទូថោកទូថ្លៃអេក្រង់ធំថ្មកាន់ប្រើទៅរបស់បូរ៉ានគេសួរច្រើន38ដុល្លារតែណាមិនតិច GX2 និង G Pro 2ថ្លៃដូចគ្នា G Pro ថ្លៃដូចគ្នា G Pro 2ថ្លៃជាងតែតម្លៃ38យក GX2 ក៏បាន G Pro ក៏បានលក់ល្អម៉ូដែលស្អាងស្អាតកាន់ដាក់លើតុកដូចអ្នករៀនសិក្សាអ្នករៀនសិក្សាល្អយកម៉ូដែលនេះប្រើល្អត្រឹមត្រូវគេដឹងថាកូនប្រើហ្នឹងយកទៅប្រើដឹងថាគេថាកូនចេះកូនល្អហើយអត់ slow សុភាពរៀបសារកាន់ទៅដឹងថាអ្នកហ្នឹង slow ហ្មងយកអានេះប្រើអ្នក slow ប្រើនេះ38ដុល្លារម៉ាញ់តិច Stylo 2ប្រើបិចបានRAM 216អេក្រង់ធំច្បាស់គូសវាសបានប្លង់ផ្សេងផ្សេងប្រើល្អកាន់ថ្មក៏ល្អ45អេក្រង់ធំស្រួលប្រើមានគ្រឿងបន្លាស់គ្រប់គ្រាន់លក់តែ45ទេបងប្អូនពណ៌សសុទ្ធមាញ់តិច G4 ខ្នងស្បែកខ្នងលោងថ្លៃណូកាមេរ៉ាច្បាស់ RAM 332 55ឆាងសាល្អមួយជូនជេសិច2018 RAM 332 ម៉ូដែលនេះខ្មោកាន់2ថ្ងៃ3ថ្ងៃកុំឲ្យទៅទេប្រើបានល្អតែម្ដងអ៊ីនធឺណិតលឿនកាមេរ៉ាច្បាស់អេក្រង់កប់អត់មានហូមលក់តែ90ទីថាអត់មានហូមហ្នឹងមិនអត់មានអាចចុចនេះបាទស្រីថ្មីក៏អត់មានចុចទេថាច់ទាំងអស់ចង់មានអីចឹងណាយល់អត់មានចុចអត់មានហូមអញចុចមិនណាបាទម៉ូដែលនេះគេផ្សាយថោកតែទៅដល់លក់ថ្លៃទិញមាញ់បន្តិចល្អ530ពណ៌គុជពណ៌ខ្មៅស្អាតដូចគ្នាការ៉េត A ថ្មីកប់សេរីលើលោក A15G Samsung RAM 8256 530មកដល់កន្លែងនិយាយគ្នាបានអារ៉ាឯងកុំលួចមើលឯងអា150 420លក់ឲ្យតម្លៃថោក RAM 8 128G S10 លក់ឲ្យ1420ឯងតានាស្អាតល្អខ្លាំងលឿនទូចស្ដាងស្លីមស្អាតថ្លៃថ្នូព្រោះទៅចុយម៉ាគេសួរទិញណាម៉ាញ់តិចទិញណាម៉ាញ់តិចទិញណាម៉ាញ់តិចប្រាប់ទៅទូចស្ដាងប្រើល្អថ្មកាន់តិចទូច151 27ដុល្លារអត់យល់ឥឡូវគាត់មកថៃស្អែកហើយអត់ហៅខ្ញុំមកស្អែកអីផ្ញើដល់តាដាក់ទៅឡើងយូរយ៉ាងនេះបើគាត់តេចង់រះទូរស័ព្ទ152 37ដុល្លារ
AGTC RAM 332 ល្អស្ដាងព្រមសិនជាក់តេឡេបានខុស4 5មាគិតមើលឡើងវិញAGK 10ល្អស្អាតទូចកាន់ទៅល្អប្រើមាន2ពណ៌ខ្នងអត់សឹកអលងព្រិលស្អាតថ្ងៃចាំងភ្នែកលក់តា37ដុល្លារ153 154មានស្កេនកញ្ចៅដៃ37ដុល្លារចុយបិទខងហើយ40ដុល្លារសេខងមកកាច់យកតែខោទេបងអើយសុំទោសបាទនេះ40ទេ154 40ដុល្លារបងបាទ40ដុល្លារស្កេនកញ្ចៅដៃ X400 410 model នេះស្កេនកញ្ចៅដៃពោពេញដោយខាងក្នុងមានប្រອບដោយប្រាក់មាសហើយនឹងខ្មៅបាទឆ្នោតស្អាតថ្លៃឆ្នោតដាក់លើតុកគេដឹងថាម្នាក់រៀនសូត្រប្រើរបស់ល្អអនសវែន16លក់តា62ស្អាតទួតណៃអ៊ីណុកកាន់ខ្លាំងលឿនថ្មកាន់ប្រើទៅគូសំអនសវែន16ប្រើអ៊ីនធឺណិតលឿនបង LTE លក់តែ62 155 156 grade A big sin បាទយកចាញ់បោកគេ156 grade A big sin ស្អាតថ្មីធានាជូន grade A ថ្មីតែម្ដងឆ្នាំងសាកកាស្គីនសូម395យកទានាកញ្ចក់ស្អាតថែមម្ដង410អេមានកពណ៌ហ្នឹងប្រាប់ហើយមិនភ្លេចប្រាប់ពណ៌អាស្អីគេផ្នែក 3G អានេះគេហៅ V50 SingQ RAM 8មកជា 128G កប់មេឃអេក្រង់ឆក់អេក្រង់មុខល្អស្អាតអីអាម៉ាឡេតស្អីណាណៃនេះ350កាមេរ៉ាអាចសាកថ្មនៅកន្លែងចុច3នេះបានល្អប្រើថតភ្លូថតងឹតថតឈរថតប្លង់មេឃកប់មេឃបងអានេះកប់មេឃមកលក់តែ350ទេអេ9 plus មាន2តម្លៃ270ស្អាត grade A ថ្មីគ្រប់ពណ៌ខៀវខ្មៅបៃតងស្វាយលក់ឲ្យបងតា270ដុល្លារទេ158 256 295បងតម្លាក់លេខតម្លាក់ទីតាបាទនេះគឺលក់165ឆ្នាំងសាកកាសសូម screen message ជូន AG ប្រភេទគេហៅថា G7 SingQ RAM 432កប់មេឃអេក្រង់ឆក chip Exynos អូស្មាត្រាហ្គ្រុន355បាទកូរ៉េ Samsung វាច្រើនស្មាត្រាហ្គ្រុន AG ស្មាត្រាហ្គ្រុនបើសិនជា Samsung Exynos បាទប្រភេទF8 plus RAM 464 210ដុល្លាររៀងទី160 A grade A អ235 note 8 161 RAM 464 grade A ស្អាតតែម្ដងចង់បានស្អាតឆ្នាំងសាកកាស្គីនត្រមបោកដោការធានាមួយខែ250កុំឃើញគាត់ផ្សាយថោអត់មានថែមអត់មានអីទេបងអើយកន្លែងខ្ញុំមានថែមានធានាGS អីគេនេះA9 Pro A9 Pro RAM 6 128G បាទកាមេរ៉ាកប់នៅក្នុងបាទនៅក្នុងនេះបងហើយនឹងស្កេនកញ្ចៅដៃលឿនស្អាតល្អកាមេរ៉ាក្រោយល្អប្រើ350ដែរមានទេតម្លៃណា
LG ដែលទៅមិនចាញ់បាន2 3ខែទេបង95ដុល្លារ2019មាន2ពណ៌មានខៀវមានខ្មៅ163នេះមានទាំងមកទឹកមានទាំងថ្មីមកទឹក145ថ្មីប្រអប់170មានម៉ាសេតមានឆ្នាំងសាក់មានកាសមានក្រដាស់ជូតមាត់បាទម៉ូដែលនេះស៊ីងជូដូចគ្នាគ្រាន់តែថាខុសគ្នា40ដុល្លារមានឆ្នាំងស៊ីនសូមស៊ីនស្កូម៉ាសេតនៅក្នុងនោះបាទប្រអប់តែម្ដងលូឲ្យតែ300កាយទេ166ឆ្នាំងសាក់កាសស្គីនសូម250មកកញ្ចប់បាទ RGB 4យកទៅទូរស័ព្ទ240ថែមនឹងសាក់ជើង1 Nova 3E មានស្រោមមានស្គីនមានថង់មានក្រដាស់ណែនាំត្រឹមត្រូវមានប្រអប់បាទ RAM 464ប្រអប់145បាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទ smartphone ស្រីណាមួយបាទនៅលើទូរស័ព្ទដៃខ្ញុំនេះខ្ញុំបាននឹងមាន promotion នៅថ្ងៃស្អែកនេះសម្រាប់បងប្អូនដែលត្រូវការគឺមានគ្រប់សេរីបាទនឹងមានកាដូថែមជូនសម្រាប់បងប្អូនតែងដែលជួយសារនឹង Live សម្រាប់តម្លៃនេះគឺមានតែឆ្នាំងសាទេតាមមានតែទូរស័ព្ទទេសម្រាប់បងប្អូនត្រូវការឆ្នាំងសាតែ10000ដុល្លារ10000លុយខ្មែរទេនឹងកាសបាទតែ10000ទៀតទេអាចមាន skin ស្រោមជូនតែមិនទាន់ដឹងថាមានឲ្យឬក៏អត់ទេចាំ check មើលសិនចំពោះ skin ស្រោមវាមានតាមតម្លៃអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការកុំភ្លេចតំណងតម្លៃខ្លះក៏មានឆាំងសាតម្លៃខ្លះក៏អត់មានអញ្ចឹងសម្រាប់បងប្អូនតាក់ទងកុំភ្លេចសួរព័ត៌មានថាមកនៅហាងម៉ៃតេស្មាតហ្វូនអញ្ចឹងខ្ញុំបានម៉ៃតេស្មាតហ្វូនសូមថ្លែងអំណរគុណបាទបងប្អូនដែលជួយแชร์និងជួយ Line និងទិញមកទូរស័ព្ទនៅហាងខ្ញុំបានផលិតផលល្អមានគុណភាពមានការធានាជូនត្រឹមត្រូវបាទអញ្ចឹងសូមអរកាយបាទគ្រប់លាទាំងអស់គ្នាជួបគ្នានៅថ្ងៃស្អែកបាទអរគុណច្រើន Good night see you tomorrow បងៗ